នៅថ្ងៃមួយខុនជាមួយនឹងដាំពួកគេក៏បាននាំគ្នាចូលទៅលេងនៅក្នុងភូមិជាធម្មតានៅពេលដែលកំពុងតែអង្គុយលេងក៏ស្រាប់តែបានឮសម្ដីរបស់អ្នកដំណើរម្នាក់ដែលជាអ្នកមកពីស្រុកភូមិឆ្ងាយគាត់បាននិយាយប្រាប់អ្នកដែលនៅកន្លែងនឹងថានៅកន្លែងភូមិមួយដែលមានឈ្មោះថាភូមិបាងកងនៅសុកសុកក៏ស្រាប់តែមានសត្វក្រពើចូលមកខាំសម្លាប់អ្នកភូមិនៅកន្លែងភូមិបាងកងនៅទីសោតគឺជាភូមិដែលជាប់ជាមួយនឹងទន្លេជាមួយនឹងតំបន់ស្ទឹងគឺជាប់ជាមួយនឹងទន្លេធំតែម្ដងក្រពើពីរក្បាលមិនដឹងថាមកពីណាទេគឺវាសាហាវឃោឃៅមែនទែនវាចូលមកខាំសម្លាប់អ្នកភូមិហើយគឺមិនមានអ្នកណាអាចសម្លាប់វាបាននោះឡើយមានអ្នកដែលចេះនៅមុនវិជាអាគមក៏ដូចជាធ្លាប់ប្រមាញ់សត្វក្រពើជាច្រើនក្បាលពួកគេក៏បានទៅប្រមាញ់វាដែរប៉ុន្តែសុទ្ធតែត្រូវខ្លាចជាចំណីរបស់វាទាំងអស់ខុនជាមួយនឹងដាំនៅពេលដែលឮដំណឹងមួយនេះគេក៏យកមកប្រាប់លោកពុកទាំង4នៅពេលដែលយកមកនិយាយប្រាប់លោកពុកទាំង4ពុកដួងក៏បាននិយាយថាបងឆៃក្រែងមេភូមិដែលនៅកន្លែងហ្នឹងរាប់អានជាមួយនឹងយើងមែនដែរឬក៏អត់គេមានឈ្មោះថានួនគេធ្លាប់រាប់អានជាមួយនឹងយើងពីដំបូងគេមិនមែនជាមេភូមិគ្រប់គ្រងភូមិនឹងទេប៉ុន្តែដោយសារតែមេភូមិចាស់បានស្លាប់ទៅគេក៏បានលើកគាត់ធ្វើជាមេភូមិគឺគេទើបតែគ្រប់គ្រងបានរហូតជាទើបតែ3ទៅ4ខែនេះតែប៉ុណ្ណោះត្រូវដែរឬក៏អត់បងពុកឆៃក៏តបថាត្រូវហើយពិតជាគាត់មែនចុះតើនៅសុកសុកហើយអ្វីបានជាស្រុកភូមិរបស់គាត់ជួបរឿងអាក្រក់បែបនេះទៅវិញចាំមើលថាគាត់មករកយើងដែរឬក៏អត់បើសិនជាគេមករកយើងឲ្យជួយយើងត្រូវតែទៅជួយគាត់ប៉ុន្តែបើសិនជាគេមិនរកទេគឺទុកឲ្យអ្នកដតីទៅជួយគាត់សិនទៅនៅខណៈពេលហ្នឹងពូគាត់ដែលកំពុងតែនិយាយគ្នាពិតជាគប់ជួនមែនទែនអ៊ំមេភូមិនួនគាត់ក៏បានធ្វើដំណើរសំដៅមករកលោកពុកទាំង4តែម្ដងគឺគាត់ជិះសេះមួយក្បាលធ្វើដំណើរមកអ៊ំមេភូមិនួនគាត់មានអាយុ65ឆ្នាំគាត់នៅពេលដែលមកដល់ក៏បានចុះមករយារាក់ទាក់មកកាន់លោកពុកទាំង4ខណៈពេលហ្នឹងពុកឈឿនក៏បាននិយាយថាប្អូននួនពិតជាអាយុវែងមែនទែនកំពុងតែនិយាយដើមផងក៏មកដល់ល្មមអ៊ំមេភូមិនួនក៏បានសួរមកកាន់ពូគាត់វិញថាតើកំពុងតែនិយាយដើមអំពីរឿងអ្វីដែរពេលហ្នឹងពុកដួងក៏បាននិយាយថាគឺកំពុងតែនិយាយអំពីរឿងក្រពើដែលបានចូលទៅក្នុងភូមិរបស់ប្អូននឹងឯងកំពុងតែជជែកគ្នាក៏សាប់តែប្អូនបានមកដល់តែម្ដងនិយាយអញ្ចឹងតើប្អូនមកនេះគឺប្រុងមកពឹងពូខ្ញុំត្រូវដែរឬក៏អត់មេភូមិនួនក៏តបថាត្រូវហើយខ្ញុំមកនេះគឺមករកពឹងបងបងឲ្យទៅជួយនឹងឯងពេលនោះពុកឆៃក៏បានសួរថាចុះតើក្រពើទាំងពីរក្បាលនេះវាមកពីណាទៅហេតុអ្វីបានជាវាអាចចូលមកបានអ៊ំនួនក៏តបវិញថាខ្ញុំមិនដឹងដែរបងពីដំបូងគឺมันមានវានោះទេប៉ុន្តែនៅសុកសុកក៏ស្រាប់តែវាបានមកបង្ហាញខ្លួនតែម្ដងនៅថ្ងៃមួយមានអ្នកភូមិម្នាក់ដែលកំពុងតែជីកទុកថ្នោតគេត្រឡប់មកពីមើលមងមើលសន្ទូចរបស់គេវិញនៅពេលដែលមកដល់ត្រង់ចំណុចកណ្ដាលភូមិទៅហើយសរប្រហែលជាត្រឹមតែ20ទៅ30ម៉ែត្រទៀតតែប៉ុណ្ណោះដល់ច្រាំងដែលគេត្រូវឡើងទៅផ្ទះរបស់គេប៉ុន្តែខណៈពេលហ្នឹងក៏សត្វតែអ្នកភូមិបានសង្កេតឃើញថាមានសត្វក្រពើមួយក្បាលដ៏ធំគឺធំយកតែមែនទែនធំជាងទូកថ្នោតដែលគេជិះនោះទៅទៀតពេលនោះវាក៏បានហើបក្បាលចេញពីទឹកបន្ទាប់មកក៏បានហែសំដៅទៅរកគេអ្នកភូមិគ្រប់គ្នាដែលបានឃើញហេតុការណ៍ក៏នាំគ្នាស្រែកថាប្រយ័ត្នខ្លួនផងក្រពើមកហើយបរិសម្នាក់ហ្នឹងគេក៏បានងាកក្រោយដែរប៉ុន្តែគ្រប់យ៉ាងគឺហួសពេលទៅហើយសត្វក្រពើដ៏ធំមួយក្បាលនេះវាក៏បានប្រើកន្ទុយរបស់វា
វត្តទៅលើទូករបស់គេដែលធ្វើឲ្យទូករបស់គេក្រឡាប់ខណៈពេលហ្នឹងអ្នកភូមិស្មានថាសត្វក្រពើគឺមានតែមួយក្បាលទេប៉ុន្តែនៅពេលដែលបរិសម្នាក់នោះធ្លាក់ចូលទៅក្នុងទឹកក៏សត្វតែមានសត្វក្រពើមួយក្បាលទៀតដែលមានទំហំដងខ្លួនប៉ុនគ្នានឹងឯងបានបង្ហាញខ្លួនមកសត្វក្រពើទាំងពីរក្បាលនេះក៏បានខំត្របាក់ស៊ីរាងកាយរបស់បរិសម្នាក់នឹងធ្វើជាចំណីយ៉ាងគួរឲ្យខ្លាចហើយវេលាថ្មនឹងគឺម៉ោងប្រហែលជាត្រឹមតែ4កន្លះរសៀលតែប៉ុណ្ណោះអ្នកភូមិដែលបានឃើញហេតុការណ៍នេះបានត្រឹមតែអង្គុយយំព្រោះវាកើតឡើងនៅនឹងមុខតែម្ដងសត្វក្រពើទាំងពីរក្បាលវាបានស៊ីបរិសម្នាក់នឹងរួចវាក៏បានជ្រមុជចូលទៅក្នុងទឹកវិញបាត់មិនដឹងថាពួកវាបន្តដំណើរទៅណាទៀតនោះទេពេលនោះពុកឈឿនក៏បានសួរបន្តថាចុះនៅពេលដែលបរិសម្នាក់នឹងស្លាប់រួចតើមាននរណាបានជួបវានៅត្រង់ចំណុចនឹងឬក៏ត្រង់ចំណុចផ្សេងដែរឬក៏អត់អ៊ំនួនបាននិយាយថាមានអ្នកភូមិម្នាក់បានឃើញវានៅលើគោកគឺនៅឆ្ងាយពីភូមិប្រហែលជា300ម៉ែត្រតែប៉ុណ្ណោះនៅត្រង់ចំណុចនឹងគឺជាចំណុចប្រសពរវាងស្ទឹងជាមួយនឹងទន្លេនឹងឯងគឺត្រង់ចំណុចស្ទឹងភ្ជាប់ជាមួយនឹងទន្លេសត្វក្រពើនឹងវាក៏បានឡើងទៅលើគោកទាំងពីរក្បាលអ្នកភូមិដែលបានទៅឃ្វាលគោនៅលើកោះបាននិយាយថាសត្វក្រពើទាំងពីរក្បាលនេះទំហំដងខ្លួនរបស់វាគឺចុងប៉ុនទូកមិនត្រឹមតែប៉ុណ្ណោះនៅពេលដែលសត្វគោវាបានដើរទៅស៊ីស្មៅនៅក្បែរក្បាលហ្នឹងគេក៏បានស្រែកធ្វើយ៉ាងណាឲ្យគោផ្អើលរត់ចេញទៅប៉ុន្តែគឺហួសពេលទៅហើយសត្វក្រពើពីរក្បាលក៏បានស្ទុះទៅខាំសត្វគោរបស់គេបន្តមកវាក៏បានស៊ីនៅលើគោកនឹងតែម្ដងសត្វគោជាច្រើនទៀតក៏បានផ្អើលរត់ចេញគេពិតជាស្ដាយគោគេមួយក្បាលនឹងមែនទែនហើយក៏ខ្លាចដែរមិនហ៊ាននៅក្បែរក្បែរនឹងទៀតនោះឡើយនៅពេលដែលវាខំស៊ីកូនគោនឹងរួចវាក៏បានចូលទៅក្នុងទឹកបាត់ពុកឌីក៏បានសួរថាចុះតាំងតែពីពេលនឹងមកវាធ្លាប់សម្លាប់មនុស្សទៀតដែរឬក៏អត់អ៊ំនួនក៏បានប្រាប់ថាគឺវាសម្លាប់អស់ច្រើនអ្នកខ្លាំងណាស់វាទើបតែបង្ហាញខ្លួនមកប្រហែលជាមួយខែវាសម្លាប់មនុស្សអស់ប្រហែលជា8អ្នកបាត់ទៅហើយហើយអ្នកបន្ទាប់គឺជាម្ដាយកូនពីរនាក់ដែលមិនបានដឹងរឿងម្ដាយកូនពីរនាក់នេះគឺជាអ្នកដែលនៅភូមិខាងលើទេគេនិយាយថាអ្នកទាំងពីរគឺបានទៅរកត្រីនៅខាងលើកោះមួយបន្ទាប់មកក៏បានអុំទូកឆ្លងកាត់ទីនឹងគេគឺជាស្ត្រីមេម៉ាយដែលមានកូនប្រុសម្នាក់ដែលមានអាយុប្រហែលជាត្រឹមតែ10ឆ្នាំតែប៉ុណ្ណោះនៅពេលដែលកំពុងតែអុំទូកឆ្លងកាត់កន្លែងស្ទឹងនឹងពីដំបូងមិនទាន់មានរឿងហេតុអ្វីកើតឡើងនោះទេប៉ុន្តែនៅពេលដែលចូលមកដល់ក្នុងបរិវេណភូមិប្រហែលជាត្រឹមតែ20ម៉ែត្រតែប៉ុណ្ណោះអ្នកភូមិ4នាក់ក៏បានកលែកឃើញគេកំពុងតែអុំទូកចូលមកអ្នកភូមិក៏បានស្រែកថាបងស្រីឡើងលើគោកឲ្យលឿនមកបងកុំនៅក្នុងទឹកអីឡើងលើគោកឲ្យលឿនមកនាំកូនឡើងមកលើគោកមកឲ្យលឿនម្នាក់ស្រីនោះក៏បានសួរមកកាន់ពូគេវិញថាតើមានរឿងអ្វីមែនទេបានជាហៅខ្ញុំមកឡើងគោកខ្ញុំកំពុងតែប្រញាប់ទៅផ្ទះរបស់ខ្ញុំផងបរិសម្នាក់ក៏បានស្រែកថាក្នុងទឹកមានក្រពើបងក្នុងទឹកមានក្រពើគ្រាន់តែគេនិយាយបានតែប៉ុណ្្នឹងក៏ស្រាប់តែសត្វក្រពើមួយក្បាលបានស្ទុះទៅខាំគេដែលនៅលើទូកបាត់ទៅហើយហើយទូកក៏បានក្រឡាប់ចូលទៅក្នុងទឹកបន្ទាប់មកក៏មានក្រពើមួយក្បាលបានហក់ទៅខាំស្ត្រីម្នាក់នោះធ្វើជាចំណីតែម្ដង
អ្នកដែលបានឃើញពិតជារន្ធត់ចិត្តខ្លាំងណាស់អ្នកភូមិជាច្រើនអ្នកដែលនៅសងខាងស្ទឹងក៏បានរត់មកមើលចង់ដឹងថាតើមានរឿងអ្វីកើតឡើងប៉ុន្តែនៅពេលដែលសម្លឹងមើលទៅក៏ឃើញថាឈាមវាបានច្រាលឡើងមកឡើងក្រហមឆ្អៅពេញផ្ទៃទឹកអ្នកភូមិក៏អាចយល់ភ្លាមខណៈពេលហ្នឹងកូនប្រុសរបស់គេដែលមានអាយុប្រហែលជា10ឆ្នាំនេះគឺគេបានហែទឹកគេហែសំដៅមករកច្រាំងគឺសល់ប្រហែលជាត្រឹមតែ3ម៉ែត្រទៀតតែប៉ុណ្ណោះគឺអាចឡើងមកលើគោកបានហើយប៉ុន្តែពិតជាសំណាងអាក្រក់ចំពោះគេពិតមែននៅពេលហ្នឹងក៏ស្រាប់តែសត្វក្រពើមួយក្បាលទៀតបានស្ទុះមកខាំគេធ្វើជាចំណីនិយាយទៅពិតជារន្ធត់ចិត្តនិងគួរឲ្យអាណិតពួកគេពិតមែនគេចិត្តឡើងមកដល់លើគោកទៅហើយចិត្តរួចជីវិតទៅហើយបាជានៅតែត្រូវបានក្រពើដកកាយសាហាវទាំងពីរក្បាលនឹងខាប់សម្លាប់គេទៀតទាំងពីរអ្នកម៉ែកូននេះពិតជាគួរអាណិតមែនអ្នកភូមិមិនអាចជួយអ្វីគេបាននោះឡើយបើនិយាយអំពីឈាមវិញគឺហូរច្រាលពេញផ្ទៃទឹកពិតជាគួរឲ្យខ្លាចណាស់ពុកឈឿនក៏បានសួរបន្តថាចុះតើសាច់ញាតិបងប្អូនរបស់គេបានដឹងដែរឬក៏អត់អ៊ំនួនតបថាគឺមិនដឹងនោះទេយើងឲ្យអ្នកភូមិជួយផ្សព្វផ្សាយដំណឹងនេះដែរដើម្បីឲ្យអ្នកភូមិដទៃបានដឹងអំពីការបាត់បង់នៅសាច់ញាតិបងប្អូនប៉ុន្តែមិនទាន់មាននរណាមកសួរនាំពួកយើងសោះឬក៏ដោយសារតែគេខ្លាចមានគ្រោះថ្នាក់ក៏អាចថាបានពុកដួងក៏សួរបន្តថាចុះតើអ្នកដែលស្លាប់បន្ទាប់គឺជាអ្នកណាគាត់ក៏បានប្រាប់ថាអ្នកដែលស្លាប់បន្ទាប់នេះគឺជាអ្នកដែលមកពីស្រុកភូមិទីឆ្ងាយទៀតហើយយើងមិនបានដឹងនោះទេថាមានអ្នកភូមិឆ្លងកាត់ព្រោះវេលាអាត្មានឹងគឺម៉ោងប្រហែលជា7យប់បាត់ទៅហើយអ្នកភូមិដែលនៅក្នុងភូមិយើងម្នាក់ៗនាំគ្នាឡើងទៅលើផ្ទះដើម្បីសម្រាកមិនមានអ្នកណាហ៊ាននៅខាងក្រោមនោះទេយប់ប្រឡប់គេខ្លាចក្រែងថាសត្វក្រពើនឹងវាឡើងមកខាំពួកយើងដល់លើគោកសំបីតែសត្វគោក្របីឥឡូវក៏ពួកយើងយកវាទៅចងនៅកន្លែងឆ្ងាយដែរខ្លាចសត្វក្រពើវាធំក្លិនហើយវាឡើងទៅខាំនៅពេលហ្នឹងក៏មានអ្នកភូមិដែលនៅស្រុកភូមិរតីចំនួន3នាក់គេបានអុំទូកឆ្លងកាត់កន្លែងហ្នឹងហើយខ្ញុំមិនដឹងថាគេជាអ្នកណានឹងមកពីណានោះឡើយសំបីតែរូបរាងរបស់ពួកគេក៏យើងមិនទាន់នឹងបានឃើញផងគឺយើងសង្កេតឃើញតែមានទូកមួយដែលកំពុងតែអុំមកនិងមានភ្លើងដែលដុតបំភ្លឺនៅលើក្បាលទូករួមជាមួយនឹងការដុតបំភ្លឺនៅខាងក្រោយអ្នកភូមិជាច្រើននាក់ក៏នាំគ្នាស្រែកដើម្បីឲ្យពួកគេឡើងមកលើគោកព្រោះខ្លាចថាត្រូវបានសត្វក្រពើវាខាំស៊ីអ្នកភូមិបាននាំគ្នាស្រែកឲ្យគេឡើងមកខាងលើគោកអ្នកខ្លះបានយកភ្លើងបញ្ចាំងមើលទៅក៏ស្រាប់តែបានឃើញថាមានភ្នែកដ៏ក្រហមឆ្អៅពីរគូដែលកំពុងតែហែមករកទូករបស់ពួកគេពួកគេមិនបានដឹងនោះទេអ្នកភូមិនាំគ្នាស្រែកផ្អើលឈូឆរប៉ុន្តែគេនៅតែមិនព្យាយាមផ្អើលទៀតខណៈពេលហ្នឹងក៏ស្រាប់តែសត្វក្រពើវាបានវាប្រហារទៅកាន់ទូករបស់គេតែម្ដងសត្វក្រពើទាំងពីរក្បាលនេះវាបានធ្វើឲ្យទូករបស់ពួកគេក្រឡាប់បន្ទាប់មកវាក៏បានខាំពួកគេធ្វើជាចំណីពួកគេដែលស្រែកឲ្យអ្នកភូមិជួយនេះអ្នកភូមិគឺមិនអាចជួយអ្វីបាននោះទេសូម្បីតែរត់ទៅក្បែរពួកគេក៏ពួកយើងមិនហ៊ាននោះដែរសត្វក្រពើពេលនោះវាក៏បានខាំសម្លាប់មនុស្ស2នាក់ស្លាប់ភ្លាមៗគឺនៅសល់ម្នាក់គេក៏បានប្រឹងហែមកចិត្តឡើងដល់លើគោកទៅហើយគឺមកដល់ត្រង់ចំណុចទឹកត្រឹមចង្កេះគេរៀបតែនឹងឡើគោកប៉ុន្តែត្រូវបានសត្វក្រពើមួយក្បាលស្ទុះមកខាំគេទៀតសត្វក្រពើនេះវាខាំធ្វើជាចំណីតែពីរនាក់តែប៉ុណ្ណោះម្នាក់ហ្នឹងគឺវាគ្រាន់តែខាំសម្លាប់ប៉ុន្តែអ្នកភូមិក៏មិនមានអ្នកណាហ៊ានទៅមើលដែរពុកឌីក៏បានសួរថាចុះម្នាក់ទៀតដែលវាមិនបានស៊ីជាចំណី
គេទៅជាយ៉ាងម៉េចទៅអំនួនក៏តបថាគឺសាកសពនឹងលិចចូលទៅក្នុងទឹករហូតទៅដល់2ថ្ងៃបន្ទាប់មកសាកសពនោះក៏បានអណ្ដែតធ្វើឲ្យពួកយើងបានឃើញប៉ុន្តែសាកសពនេះបងដឹងទេវាអណ្ដែតមកជាមួយនឹងសាកក្រពើពីរក្បាលដែលកំពុងតែហែក្បែរសាកសពតើនរណាហ៊ានទៅស្រង់សាកសពនឹងឡើងលើគោកទៅអ្នកភូមិមិនហ៊ានទៅចិត្តនោះទេលុះរហូតដល់ពេលរសៀលសាកក្រពើក៏បានខំចំណីមួយនឹងទៀតពួកយើងពិតជារន្ធត់ចិត្តមែនទែនរឿងដែលសាកក្រពើមាននៅក្នុងភូមិនេះជារឿងទី1ដែលពួកយើងពិបាកណាស់ទៅហើយរឿងទី2គឺពួកយើងកំពុងតែភ័យព្រួយបារម្ភខ្លាចក្រែងថាវិញ្ញាណអ្នកដែលបានស្លាប់នេះគឺស្លាប់តៃហោងដោយមិនមានអ្នកណាធ្វើបន់តាមប្រពៃណីឲ្យពួកគេនោះទេខ្លាចក្រែងថាវិញ្ញាណរបស់គេនឹងលងបន្លាចពួកយើងដែលនៅក្នុងភូមិពួកយើងមានការព្រួយបារម្ភខ្លាំងណាស់ដូច្នេះហើយបានជាខ្ញុំមកអញ្ជើញឲ្យបងបងទៅជួយពុកដួងក៏បានសួរថាចុះខ្ញុំឮគេនិយាយថាមានគ្រូអាគម2នាក់ដែលជាអ្នកធ្លាប់ប្រម៉ាញ់សាក្រពើដែលចូលទៅប្រម៉ាញ់វាត្រូវបានវាខំសម្លាប់ជារឿងពិតមែនដែរឬក៏អត់អំនួនក៏តបថាត្រូវហើយបងគឺមានពិតមែនគឺយើងបានទៅអញ្ជើញមនុស្ស2នាក់ឲ្យមកជួយ2នាក់នេះណាបងគេមានអាយុប្រហែលជា45ឆ្នាំតែប៉ុណ្ណោះម្នាក់មានឈ្មោះថាអាំម្នាក់ទៀតមានឈ្មោះថាឆៃយ៉ាគេគឺជាគ្រូអាគមនិងជាព្រានព្រៃដ៏ឆ្នើមតាមពិតទៅយើងគ្រាន់តែប្រាប់នៅដំណឹងនេះទៅកាន់គេហើយក៏មិនបានអញ្ជើញគេអីស្រួលបុលដែរព្រោះខ្លាចក្រែងថាមានគ្រោះថ្នាក់ទៅដល់គេប៉ុន្តែគេបាននិយាយថាទុកឲ្យគេជាអ្នកសម្លាប់សាក្រពើទាំងពីរក្បាលនឹងអ្នកទាំងពីរក៏បានធ្វើដំណើរទៅដល់ជាមួយនឹងកាំភ្លើងពីរដើមអ្នកទាំងពីរនេះបាននិយាយប្រាប់អ្នកភូមិថាចាំមើលគេនឹងសម្លាប់សាក្រពើទាំងពីរក្បាលនេះគឺគេមិនបានទៅធ្វើពិធីនៅកន្លែងណាឆ្ងាយទេគេធ្វើពិធីនៅលើគោគេនិយាយថាសត្វក្រពើទាំងពីរក្បាលនេះគឺជាក្រពើដែលមានវិញ្ញាណអាក្រក់កាន់ដូច្នេះហើយគេត្រូវតែធ្វើពិធីដើម្បីហៅវាឲ្យឡើងមកលើគោដើម្បីតតាំងគ្នាជាមួយនឹងគេតែម្ដងអ្នកភូមិមិនហ៊ានទៅចិត្តនោះទេអ្នកខ្លះឡើងទៅលើដើមឈើអ្នកខ្លះទៀតឡើងទៅលើផ្ទះមើលពីចម្ងាយហើយកន្លែងគេធ្វើពិធីនឹងគឺឆ្ងាយពីផ្ទះរបស់អ្នកភូមិប្រហែលជា80ម៉ែត្រទៅ100ម៉ែត្រអីហ្នឹងពេលនោះពួកយើងក៏បានសម្លឹងឃើញថានៅម៉ោងប្រហែលជា6រសៀលនៅពេលហ្នឹងគេក៏បានដុតភ្លើងចន្លោះធ្វើពិធីរបស់គេមិនដឹងថាគេសូត្រសែបនៅមុនវិជាអ្វីខ្លះនោះឡើយប៉ុន្តែប្រហែលជា10នាទីក្រោយមកពួកយើងពិតជាបានឃើញសាក្រពើនឹងពិតមែនសាក្រពើនេះគឺវាបានហែពីក្នុងទឹកទៅតែម្ដងវាបានហែពីត្រង់ចំណុចមុខផ្ទះរបស់អ្នកភូមិសំដៅទៅរកគ្រូទាំងពីរអ្នកហ្នឹងនៅពេលដែលហែទៅដល់វាក៏បានបង្ហាញខ្លួននៅពីមុខគេប្រហែលជា10ម៉ែត្រអីហ្នឹងគ្រូម្នាក់នោះក៏បានទាញកំភ្លើងបាញ់សំដៅទៅកាន់សាក្រពើទាំងពីរក្បាលគ្រាប់កំភ្លើងនោះមិនដឹងថាត្រូវដែរឬក៏អត់នោះទេប៉ុន្តែនៅពេលដែលបាញ់ទៅសាក្រពើវាក៏បានប្រកាច់បន្តិចបន្ទាប់មកវាក៏បានលិចចូលទៅក្នុងទឹកវិញបាត់ហើយក៏សល់មួយក្បាលទៀតដែលបានហែពីចម្ងាយទៅគឺយើងមើលមិនសូវជាឃើញច្បាស់នោះទេតែវាបានទៅហើបក្បាលនៅពីមុខគេប្រហែលជា5ទៅ6ម៉ែត្រអីហ្នឹងពួកគេទាំងពីរនាក់ក៏បានបាញ់ទៅលើវាទៀត
ក្របកំភ្លើងនេះប្រហែលជាត្រូវហើយព្រោះរយៈចម្ងាយឆ្ងាយប្រវែងហ្នឹងគេជាគ្រូនិងជាព្រានព្រៃទៀតទឹកដៃរបស់គេប្រកាសជាមិនធម្មតានោះឡើយគឺបានឃើញសក្កពើហ្នឹងវាប្រកាសចូលទៅក្នុងទឹកអ្នកភូមិពិតជាសប្បាយចិត្តខ្លាំងណាស់គេគិតថាពួកគេទាំងពីរគឺអាចសម្លាប់សក្កពើដល់សាហាវខូខៅទាំងពីរក្បាលនឹងបានហើយប៉ុន្តែមិននឹកស្មានតតែសោះថានៅពេលដែលគេបាញ់ទៅកាន់វារួចក៏ស្រាប់តែសក្កពើនឹងវាបានហើបក្បាលមកម្ដងទៀតម្ដងនេះវាក៏បានឡើងទៅលើគោកតែម្ដងអ្នកទាំងពីរក៏បានថយក្រោយតិចៗពួកគេបាញ់ជាច្រើនគ្រាប់ទៅលើរាងកាយរបស់សក្កពើប៉ុន្តែមើលទៅហាក់បីដូចជាមិនមានរបួសតតែសោះសក្កពើមួយក្បាលវាក៏បានប្រើល្បឿនដ៏លឿនរបស់វាស្ទុះចូលទៅខាំត្រូវជើងរបស់បុរសម្នាក់ដែលមានឈ្មោះថាឆៃយ៉ានឹងឯងហើយវាក៏បានខាំត្រូវជើងរបស់គេបន្តមកវាក៏រមូលរហូតទៅដាច់ជើងគេតែម្ដងសល់គ្នាគេម្នាក់ទៀតដែលកំពុងតែនៅតទល់ជាមួយនឹងសក្កពើផ្សេងហើយសក្កពើនឹងក៏ដូចគ្នាដែរគេបាញ់មិនមុតនោះទេសក្កពើមួយក្បាលនឹងវាក៏បានស្ទុះទៅខាំត្រូវជើងរបស់គេដូចគ្នាគ្រូទាំងពីរអ្នកនេះត្រូវបានសក្កពើខាំស៊ីនៅលើគោកតែម្ដងពួកគាត់ក៏បានមើលដោយភាពរន្ធត់និងភ័យខ្លាចជាខ្លាំងចុះបើសិនជាគ្រូអាគមដែលចេះមន្តវិជ្ជាអាគមដ៏ខ្លាំងនៅតែមិនអាចសម្លាប់វាបានតើនរណាទៅដែលអាចបាញ់ទម្លុះស្បែកដ៏ស្វិតរបស់វាបើសិនជាពួកវាពូកែយ៉ាងហ្នឹងពេលនោះពុកដួងក៏បានសួរថាចុះមានគ្រូអាគមដតៃណាដែលគេសំណុំពរឬក៏ចង់ទៅសម្លាប់សត្វនឹងដែរឬក៏អត់អំនួនក៏បានក្រវីក្បាលក៏និយាយថាអត់មានទេបងតាំងតែពីគ្រូអាគមពីរអ្នកនឹងបានស្លាប់មកមិនមានអ្នកណាហ៊ានទៅទៀតនោះទេអ្នកភូមិម្នាក់ៗធ្វើការរកស៊ីដោយសេចក្តីភ័យខ្លាចពួកគេមិនមានអ្នកណាហ៊ានទៅក្បែរមាត់ទឹកទៀតនោះទេភូមិរបស់ខ្ញុំដោយដែលបងបាននឹងហើយពួកយើងគឺរស់នៅក្បែរមកខាងស្ទឹងដូច្នេះអ្នកភូមិទាំងសងខាងគឺមិនមានអ្នកណារកស៊ីដោះដូរជាមួយនឹងគ្នាបាននោះទេมันអាចឆ្លងស្ទឹកបាននោះឡើយដោយសារតែមានសត្វកំណាយទាំងពីរក្បាលនឹងវាមិនដែលទៅណាឆ្ងាយពីភូមិតតែសោះរបៀបថាវានៅក្នុងភូមិជាមួយនឹងយើងរាល់ថ្ងៃតែម្ដងពួកយើងពិបាកមែនទែនថ្ងៃខ្លះបើសិនជាវាមិនបានប្រមាញ់ចំណីទេវាក៏បណ្ដាយខ្លួននៅក្នុងទឹកឲ្យពួកយើងមើលឃើញតែម្ដងខ្លួនរបស់វាគឺមិនតូចជាងទូកនោះទេដូចដែលខ្ញុំបាននិយាយអញ្ចឹងពួកយើងឃើញហើយភ័យខ្លាចខ្លាំងណាស់ឥឡូវនេះខ្ញុំក៏សម្រេចចិត្តថាមកអញ្ជើញបងបងឲ្យទៅជួយព្រោះប្រហែលជាក្រៅពីបងបងទៅគឺមិនមានអ្នកណាអាចសម្លាប់វាបាននោះទេពុកឆៃក៏តបវិញថាខ្ញុំមិនបដិសេធនោះឡើយប៉ុន្តែខ្ញុំត្រូវការមើលឧបករណ៍ឲ្យបានគ្រប់គ្រាន់សិនព្រោះសក្កពើនេះពួកខ្ញុំកម្របានចាត់ការវាណាស់មិនដឹងថាប៉ុន្មានខែប៉ុន្មានឆ្នាំទើបជួបវាម្ដងយើងដូចជាខានសម្លាប់សក្កពើរាប់ឆ្នាំមកហើយគឺខ្ញុំត្រូវតែរកមើលឧបករណ៍ណាដែលអាចប្រើប្រាស់បានក៏ដូចជាអាវុធណាដែលមានប្រសិទ្ធភាពព្រោះបើសិនជាអាវុធរបស់គ្រូអាគមទាំងពីរនោះមិនអាចសម្លាប់វាបានទេខ្ញុំត្រូវតែរកវិធីផ្សេងដើម្បីចាត់ការវាប៉ុន្តែថ្ងៃស្អែកនេះគឺខ្ញុំរវល់ពេញមួយថ្ងៃខ្ញុំមិនអាចទៅបាននោះទេប្អូនត្រឡប់ទៅផ្ទះវិញសិនទៅណានៅពេលដែលពូខ្ញុំទំនេរខ្ញុំនឹងធ្វើដំណើរទៅប៉ុន្តែភូមិរបស់ប្អូនក៏រៀងឆ្ងាយគួរសមដែរបើខ្ញុំទៅដល់
ក៏ទៅដល់ពេលរសៀលមិនទាន់នឹងអាចធ្វើអ្វីបានទេគឺត្រូវតែសម្រាកយកកម្លាំងសិនអ៊ំនួនក៏បានតបវិញថាថ្ងៃណាក៏បានដែរឲ្យតែបងព្រមជួយខ្ញុំខ្ញុំសប្បាយចិត្តណាស់ទៅហើយនិយាយគ្នាចប់អ៊ំនួនក៏បានសម្រាកបន្តិចបន្ទាប់មកក៏បានធ្វើដំណើរត្រឡប់ទៅកន្លែងភូមិរបស់គាត់វិញចំណែកឯលោកពុកទាំង4គឺគាត់កំពុងតែពិភាក្សាគ្នាអំពីរឿងដែលត្រូវធ្វើក៏ដូចជាឧបករណ៍ដែលត្រូវយកទៅប្រមាញ់សត្វក្រពើនឹងពេលនោះពុកដួងក៏បាននិយាយថាយើងគួរតែរកខ្សែឬក៏រកសំណាញ់ដើម្បីចាប់វាទៅបងគាត់សួរទៅកាន់ពុកឆៃពុកឆៃក៏បានតបវិញថាខ្ញុំនឹកគិតមិនទាន់ឃើញនោះទេនេះមិនដឹងថាគួររកអីទុកនោះទេពុកឈឿនក៏និយាយបន្តគឺគាត់ថាមិនបាច់រកខ្សែឬក៏រកសំណាញ់អ្វីនោះទេតាមដែលយើងស្ដាប់ប្អូននួនគេនិយាយទៅសក្ដិក្រពើនឹងគឺវាឡើងមកលើគោកដោយខ្លួនឯងឲ្យតែមានអ្នកដែលទៅចាត់ការវាបើសិនជាយើងមិនមានសំណាញ់មិនមានខ្សែក៏យើងអាចចាត់ការវាបានដែរយើងធ្វើពិធីហៅវាឡើងមកលើគោកដូចជាគេដែរទៅបន្ទាប់មកចាំយើងបាញ់សម្លាប់វាហើយអ្វីដែលយើងត្រូវរកនោះគឺកំភ្លើងក៏ដូចជាគ្រាប់កំភ្លើងដែលមានអានុភាពបំផុតព្រោះតាមដែលយើងស្ដាប់មើលទៅគ្រូទាំងពីរអ្នកនឹងគេក៏ជាអ្នកដែលចេះមន្តវិជ្ជាដែរដូច្នេះគ្រាប់កំភ្លើងរបស់គេប្រកបណាស់គឺមិនមែនជាគ្រាប់ធម្មតានោះទេយើងគួរតែរកមើលគ្រាប់អាគមណាដែលមានអានុភាពខ្លាំងជាងគេបន្តិចទៅខណៈពេលហ្នឹងពុកដួងក៏តបវិញថាតើនៅចាំបានទេដូចជាព្រះសង្ឃទុដងធ្លាប់បានប្រគល់គ្រាប់កំភ្លើងមកកាន់ពួកយើងប្រហែលជា5គ្រាប់តើនៅចាំបានដែរឬក៏អត់ពុកឆៃក៏តបថាខ្ញុំដូចជាចាំបានដែរតាវានៅលើផ្ទះរបស់ខ្ញុំខ្ញុំទៅរកមើលសិនពុកឆៃគាត់ក៏បានឡើងទៅខាងលើផ្ទះបន្ទាប់មកគាត់ក៏បានបើកេះឈើមួយហើយមើលចង់ដឹងថាតើគ្រាប់កំភ្លើងហ្នឹងនៅដែរឬក៏អត់នៅពេលដែលគាត់បើកេះឈើនឹងមើលក៏ឃើញថាមានគ្រាប់កំភ្លើងចំនួន5គ្រាប់ដែលរុំទៅដោយក្រណាត់ពណ៌ក្រហមគឺជាគ្រាប់កំភ្លើងអាគមដែលព្រះសង្ឃទូដងបានប្រគល់ឲ្យមកនឹងឯងគាត់ក៏បានយកវាមកដាក់នៅខាងក្រោមផ្ទះបន្ទាប់មកក៏និយាយទៅកាន់លោកពុកទាំងបីថាគ្រាប់កំភ្លើងគឺនៅកន្លែងនេះវាសុទ្ធតែជាគ្រាប់អាការទាំងអស់ហើយយើងមានកំភ្លើងអាការចំនួនតែ2ដើមដូច្នេះអ្នកដែលកាន់កំភ្លើងនេះត្រូវតែបាញ់ដោយប្រុងប្រយ័ត្នកុំធ្វើប្រហែសឲ្យសោះព្រោះគ្រាប់ដែលមានអានុភាពគឺមានតែ5គ្រាប់តែប៉ុណ្្នឹងឯងបើសិនជាយើងបាញ់វាខុសឬក៏យើងបាញ់ប្រេះផ្ដាស់ប្រកបណាស់យើងនឹងខ្លាចទៅជាចំណីវាជាក់ជាមិនខានគាត់និយាយបណ្ដើគាត់ជួបបារីបណ្ដើយើងមិនមានគ្រាប់កំភ្លើងណាដែលមានអនុភាពទុកសម្រាប់បាញ់វាទៀតនោះទេ5គ្រាប់នេះធ្វើយ៉ាងណាត្រូវតែសម្លាប់វាឲ្យបានណាពុកឌីក៏សួរថាចុះហេតុអ្វីក៏មិនបង្កើតគ្រាប់អាគមទៀតមកពុកឈឿនក៏បានតបថាអ្នកឌីឯងមិនបានលឺបងឆៃគាត់និយាយមុននេះបន្តិចទេអីគឺគ្រាប់អាគមរបស់ពួកយើងប្រហែលជាមិនអាចធ្វើអ្វីវាបាននោះទេសត្វក្រពើទាំងពីរក្បាលនេះប្រកាសជាពាក់ព័ន្ធជាមួយនឹងរឿងអ្វីមួយចាស់ជាមិនខានព្រោះគ្រូអាគមពីរនាក់ដែលទៅបាញ់វានេះក៏បាញ់ទៅដោយគ្រាប់អាគមដែរពុកដួងក៏និយាយថាឈប់ប្រកែកគ្នាទៅយើងជួយរិះរោចវិធីផ្សេងបើសិនជាយើងមិនអាចបាញ់វាបាននោះទេតើយើងគួរធ្វើយ៉ាងម៉េចទើបអាចសម្លាប់វាបានពុកឆៃនិយាយថាមានតែវិធីមួយនឹងតែប៉ុណ្ណោះវិធីទី2គឺយើងត្រូវតែប្រើកំបិតដើម្បីចាក់សម្លាប់វាហើយជាពិសេសគ្រាប់កំភ្លើងគឺវាខុសពីកំបិតណាមួយកំបិតរបស់យើងដែលមាននេះគឺធ្លាប់កំចាត់សត្វសាហាវជាច្រើនខ្ញុំជឿថាវាអាចចាក់ទម្លុះស្បែករបស់សត្វក្រពើនោះបានប៉ុន្តែ
សំខាន់តើយើងមានឱកាសចូលទៅក្បែរខ្លួនរបស់វាដែរឬក៏អត់គាត់និយាយបណ្ដើរគាត់ក៏បានបង្ហុយបារីបណ្ដើរសាក់ក្រពើមិនដូចជាសត្វដទៃនោះទេណាបងវាគឺនៅក្នុងទឹកដូច្នេះយើងពិបាកចាត់ការវាមែនទែនឥឡូវចាំដល់ថ្ងៃកំណត់ចាំពួកយើងធ្វើដំណើរទៅស្រុកភូមិនោះឥឡូវពួកយើងនាំគ្នាធ្វើការងារតាមផ្ទះជាធម្មតាសិនទៅណាបន្ទាប់មកពួកគាត់ក៏បានរបាយផ្លូវគ្នាទៅធ្វើការងារតាមផ្ទះរៀងៗខ្លួនវិញបើក្រឡេកមកមើលភូមិរបស់អ៊ំនួនវិញឥឡូវនេះគឺមានគ្រូអាគម3នាក់ដែលស្ម័គ្រចិត្តចូលទៅចាត់ការសាក្រពើនៅពេលដែលអ៊ំនួនគាត់មិនបាននៅគឺគាត់បានធ្វើដំណើរមកអញ្ជើញលោកពុកទាំង4នាក់នេះគឺមានគ្រូអាគម3នាក់ដែលគេមកពីខាងបែកខាងជើងនៃភូមិដែលពួកគាត់រស់នៅអ្នកទាំង3នាក់នេះគឺមានអាយុប្រហែលគ្នាអាយុរបស់ពួកគាត់គឺប្រហែលជា50ឆ្នាំមើលទៅការតបតែងខ្លួនរបស់ពួកគាត់ក៏រៀងខុសប្លែកពីអ្នកនៅស្រុកភូមិដែលអ៊ំនួនរស់នៅផងដែរអ្នកទាំង3នាក់នេះនៅពេលដែលមកដល់ក៏សួររកលោកមេភូមិចៃដននៅពេលដែលគេសួររកនេះចំពេលដែលអ៊ំនួនធ្វើដំណើរទៅដល់ភូមិរបស់គាត់វិញអ៊ំនួនបាននិយាយទៅកាន់អ្នកទាំង3ថាមិនមែនខ្ញុំមើលងាយសមត្ថភាពអ្នកទាំង3នាក់ទេប៉ុន្តែសាក្រពើទាំងពីរក្បាលនេះវាបានសម្លាប់មនុស្សជាច្រើនអ្នកមកហើយមិនត្រឹមតែប៉ុណ្ណោះវាបានសម្លាប់គ្រូអាគម2នាក់ថែមទៀតរឿងនេះប្រហែលជាអ្នកទាំង3ក៏បានឮហើយខ្ញុំមិនដឹងថាគួរនិយាយប្រាប់យ៉ាងណានោះទេប៉ុន្តែខ្ញុំនិយាយតាមត្រង់ទៅចុះខ្ញុំមិនចង់ឲ្យអ្នកទាំង3លូកដៃនៅក្នុងរឿងនេះនោះឡើយខ្លាចថាមានគ្រោះថ្នាក់ទៅដល់អាយុជីវិតខ្ញុំមិនហ៊ានធានានោះទេហើយខ្ញុំក៏មិនមានមុខឯណាទៅបកស្រាយប្រាប់សាច់ញាតិក្រុមគ្រួសាររបស់អ្នកទាំង3ដែរខ្ញុំគឺបានទៅអញ្ជើញគ្រូអាគមដែលជាអ្នកស្គាល់គ្នារហូត3ទៅ4នាក់ឯណោះមកចាត់ការវាហើយថ្ងៃស្អែកខាន់ស្អែកគ្រូអាគមទាំងអស់នោះនឹងធ្វើដំណើរមកដល់ខ្ញុំជឿទៅលើសមត្ថភាពរបស់ពួកគេថាពួកគេអាចសម្លាប់វាបានប៉ុន្តែចំពោះអ្នកទាំង3ខ្ញុំនិយាយតាមត្រង់ទៅចុះណាអ្នកទាំង3ត្រឡប់ទៅស្រុកភូមិវិញទៅជៀសវាងមានគ្រោះថ្នាក់លើបែបនេះហើយពួកគេហាក់បីដូចជាអន់ចិត្តនិងមិនពេញចិត្តជាមួយនឹងសម្ដីដែលអ៊ំនួនបាននិយាយនោះទេគេគឺមានឈ្មោះថារឿងគេបាននិយាយមកកាន់អ៊ំនួនថាបងប្រុសតើបងចង់មើងងាយសមត្ថភាពរបស់ពួកខ្ញុំមែនទេបងគិតថាពួកខ្ញុំទាំង3នាក់នេះអន់ជាងគ្រូអាគមដែលបងបានទៅអញ្ជើញនឹងមែនឬបើឯងចាំមើលទៅថានៅរសៀលថ្ងៃនេះពួកខ្ញុំអាចសម្លាប់សាក្រពើទាំង3ក្បាលនឹងបានដែរឬក៏អត់បងចាំតែមើលទៅហើយបើសិនជាពួកខ្ញុំស្លាប់មិនបាច់យកទៅបោជាអីទេទុកឲ្យក្រពើនឹងវិស៊ីទៅគេនិយាយប៉ុណ្នេះគេក៏បានបោះបារីដែលកាន់នៅនឹងដៃចុះទៅលើដីហើយក៏បានយកជើងរបស់គីញីហើយគេក៏បានបន្តថាខ្ញុំសម្លាប់សាក្រពើ3សាច់3ទៅ4ដងមកហើយឃើញថាមិនមែនជារឿងពិបាកសម្រាប់ពួកខ្ញុំនោះទេពេលដែលពួកខ្ញុំសម្លាប់គឺខ្ញុំសម្លាប់តែម្នាក់ឯងទៀតឥឡូវខ្ញុំមានមិត្តភ័ក្តិរបស់ខ្ញុំ2នាក់ដែលមកជួយពួកគេនេះស្នាដៃក៏មិនចាញ់ខ្ញុំដែរបងឯងចាំតែមើលទៅអ៊ំមេភូមិក៏តបថាបើសិនជាអ្នកទាំង3មានចិត្តចង់ទៅសម្លាប់យ៉ាងនឹងទៅហើយខ្ញុំក៏មិនហ៊ានខាត់ដែរខ្ញុំគ្រាន់តែចង់ឲ្យប្រុងប្រយ័ត្នខ្លួនបន្តិចតែប៉ុណ្ណោះព្រោះអីខ្ញុំមិនចង់ឲ្យអ្នកណាស្លាប់ទៅទេនោះទេគ្រូអាគមទាំង3នាក់នេះក៏បានតបវិញថាមិនអីទេចាំខ្ញុំសម្លាប់វាឲ្យបងឯងមើលអ៊ំនួនក៏តបថាបើសិនជាសម្លាប់បានខ្ញុំហ៊ានឲ្យគោចំនួន3ក្បាលទៅកាន់អ្នកទាំង3
្រូម្នាក់ដែលមានឈ្មោះថារឿងក៏បាននិយាយតបថាបើសិនជាហ៊ានឲ្យចំនួនរហូតដល់ទៅ3ក្បាលខ្ញុំនឹងសម្លាប់ពួកវាឲ្យមើលតែសម្ដីដែលបងនិយាយហើយគឺមិនអាចលេបចូលទៅក្នុងពោះវិញបាននោះទេគុំនិយាយបាត់ដៃក្នុងដៃអីណាបងប្រុសអូមេភូមិតបថាខ្ញុំមិនដែរនិយាយកុហកនោះទេឲ្យតែអ្នកទាំង3អាចសម្លាប់វាបានមែនអ្នកទាំង3អ្នកនេះក៏បានចេញទៅខាងក្រៅភូមិគេបានធ្វើដំណើរទៅទិសខាងជើងនៃភូមិប្រហែលជា100ម៉ែត្រនៅម៉ោងប្រហែលជា4កន្លះរសៀលគេក៏ចាប់ផ្ដើមរៀបចំកន្លែងរបស់គេដើម្បីប្រមាញ់ទៅកាន់សក្រពើនោះប៉ុន្តែគេមិនបានធ្វើពិធីអ្វីនោះទេគេហាក់បីដូចជាដឹងហើយថាសក្រពើទាំងពីរក្បាលហ្នឹងគឺមិនបាច់ធ្វើពិធីហើយវាក៏វាឡើងមកខាងលើគោកដោយខ្លួនឯងដែរមូលហេតុដែលសារតែវាឃ្លានចំណីមួយរយៈមកហើយសក្រពើដែលធ្លាប់តែស៊ីមនុស្សជាអាហារនេះរឿងអីដែលថាមនុស្សទៅឈរនៅក្បែរមាត់ទឹកបញ្ឆោតហើយវាឡើងមកហើយវាបាច់ជាមិនឡើងមកនោះសក្រពើគឺវាប្រៀបបានដូចជាសត្វខ្លាយ៉ាងអញ្ចឹងសក្រពើនៅពេលដែលវាស៊ីមនុស្សហើយគឺវាញាមនៅក្នុងការស៊ីសាច់មនុស្សខ្លាំងណាស់វាមិនចង់ទៅប្រមាញ់សត្វដទៃប៉ុន្មាននោះទេអ្នកទាំង3នៅពេលដែលទៅដល់ពួកគេគឺមានសាច់សត្វដែលទុកធ្វើជានុយបញ្ឆោតទៅកាន់សក្រពើនឹងពួកគេគឺមានសាច់ស្រស់មួយដុំបន្ទាប់មកក៏ចងភ្ជាប់ជាមួយនឹងខ្សែហើយក៏បានបោះវាចូលទៅក្នុងទឹកបោះហើយគាត់ក៏ទាញឡើងវិញបោះហើយគាត់ក៏ទាញឡើងមកវិញដដែល2ទៅ3ដងធ្វើយ៉ាងណាឲ្យឈាមសត្វវាហូរចូលទៅក្នុងទឹកបន្ទាប់មកឈាមវាច្បាស់ជាសាយភាយទៅដល់សក្រពើហើយសក្រពើនឹងធ្វើដំណើរមករកពួកគេគ្រប់យ៉ាងគឺដូចជាអ្វីដែលពួកគេចង់បានយ៉ាងអញ្ចឹងសត្វក្រពើទាំងពីរក្បាលវាក៏បានហើបចេញមកពីទឹកនៅរយៈចម្ងាយឆ្ងាយពីពួកគេប្រហែលជា30ម៉ែត្រតែប៉ុណ្ណោះវាក៏បានលិចចូលទៅក្នុងទឹកវិញហើយក៏បានមកខាំត្របាក់ស៊ីសាច់សត្វដែលគេទុកធ្វើជានុយនឹងប៉ុន្តែនៅពេលដែលសត្វក្រពើខាំចិត្តត្រូវហើយត្រូវបានពួកគេទាញយកសាច់ឡើងមកខាងលើគោកសក្រពើដែលឃើញឱកាសល្អបែបនេះវាក៏បានឡើងមកខាងលើគោកដូចគ្នាដើម្បីតាមប្រមាញ់សាច់ក៏ដូចជាពួកគេទាំង3នាក់ខណៈពេលហ្នឹងបរោះម្នាក់នៅក្នុងចំណោមពួកគេក៏បានកេះកៃកំភ្លើងគ្រាប់កំភ្លើងក៏បានត្រូវចំក្បាលរបស់សក្រពើតែម្ដងសក្រពើវាក៏សាប់តែលែងរំកើខ្លួនហាក់បីដូចជាវាបានដាច់ខ្យល់ស្លាប់យ៉ាងអញ្ចឹងគេពិតជាសប្បាយចិត្តខ្លាំងណាស់ប៉ុន្តែនៅសល់មួយក្បាលទៀតមិនទាន់បង្ហាញខ្លួននោះទេមួយក្បាលទៀតគឺនៅក្នុងទឹកនៅឡើយបរោះម្នាក់នៅក្នុងចំណោមពួកគេដែលមានឈ្មោះថាលៀងគេក៏បានចូលទៅមើលចង់ដឹងថាតើក្រពើនេះស្លាប់មែនឬក៏អត់គ្រូម្នាក់ដែលមានឈ្មោះថារឿងក៏ស្រែកប្រាប់អ្នកភូមិថាឃើញអត់វាហ៊ានបង្ហាញខ្លួនគឺខ្ញុំសម្លាប់វាហើយឥឡូវអ្នកទាំងអស់គ្នាឃើញឬអត់ឥឡូវនេះគឺវាងប់មួយក្បាលហើយមួយក្បាលទៀតមិនដឹងថាវាហ៊ានបង្ហាញខ្លួនដែរឬក៏អត់នោះទេខ្ញុំជាគ្រូគ្រាប់កំភ្លើងរបស់ខ្ញុំគឺជាគ្រាប់អាគមគ្រាប់កំភ្លើងរបស់គ្រូពីរអ្នកមុនគឺស្ទើរខ្លាំងណាស់គេចេះមុនវិជាស្ទើរដូច្នេះហើយបានជាមិនអាចសម្លាប់វាបានគឺមិនដូចចំពោះខ្ញុំនោះទេអាលៀងអាយទៅមើចង់ដឹងថាវាយ៉ាងម៉េចហើយយើងយកសាច់វាទៅក្លែមនៅរសៀលថ្ងៃហ្នឹង
បរោះម្នាក់ក្នុងចំណោមពួកគេដែលមានឈ្មោះថាលៀងក៏បានចូលទៅមើលហើយក៏យកដងកំភ្លើងវាយទៅលើក្បាលរបស់សក្កពើវាទៅក៏ឃើញថាសក្កពើនេះវាមិនបានកម្រើកខ្លួនទេគេគិតថាគេអាចសម្លាប់វាបានហើយប៉ុន្តែខណៈពេលហ្នឹងសត្វក្រពើដែលកំពុងតែនៅពីមុខពួកគេនេះក៏ស្រាប់តែខំត្របាក់គ្នារបស់គេដែលមានឈ្មោះថាលៀងនេះបន្តមកក៏បានពំចូលទៅក្នុងទឹកបាត់ឥឡូវនេះគឺសល់តែ2នាក់ទេគឺពិតជារន្ធត់មែនទែនហើយក៏បានតាមបាញ់ចំនួន3ទៅ4គ្រាប់ប៉ុន្តែក៏ប្រទែងនេះមិនអាចធ្វើអ្វីវាបាននោះឡើយគិតទៅសត្វក្រពើមួយក្បាលហ្នឹងវាពិតជាឆ្លាតមែនទែនវាមិនត្រឹមតែសាហាវនិងបាញ់មិនមុតនោះទេវាថែមទាំងចេះប្រើល្បិចថែមទៀតផងវាប្រើល្បិចធ្វើហាក់បីដូចជាវាស្លាប់យ៉ាងអញ្ចឹងនៅពេលដែលពួកគេភ្លេចខ្លួនចូលទៅក្បែរវាវាក៏ខំត្របាក់ស៊ីតែម្ដងគ្រូម្នាក់នឹងអាចនិយាយបានថាជាអ្នកដែលចេះមន្តវិជ្ជាអាគមជាអ្នកដែលមានស្បែកស្វិតគ្រាប់កំភ្លើងប្រហែលជាបាញ់គេមិនបុតនោះទេប៉ុន្តែចំពោះចង្គមសក្កពើបិសាចនេះមិនដូចគ្នានោះឡើយវាបានខំគេហើយក៏ពំចូលទៅក្នុងទឹកបន្តមកគ្នារបស់គេពីរនាក់ក៏ចាប់ផ្ដើមចលាចលមិនដឹងថាគួរធ្វើយ៉ាងណានោះទេគេខឹងពេកគេក៏បានបោះនុយនឹងចូលទៅក្នុងស្ទឹងម្ដងទៀតធ្វើយ៉ាងណាដើម្បីបញ្ឆោតឲ្យសក្កពើនឹងឡើងមកលើគោកឲ្យពួកគេចាត់ការវិញនៅពេលដែលគេបោះចោះបោះឡើងសក្កពើមួយក្បាលក៏បានហែលឡើងមកពិតមែនសក្កពើមួយក្បាលនឹងនៅពេលដែលឡើងមកដល់លើគោកអ្នកទាំងពីរក៏បានបាញ់ជាច្រើនគ្រាប់ទៅលើរាងកាយរបស់វាទៀតបាញ់ទៅវាធ្វើហាក់បីដូចជាគ្រាប់នឹងមុតយ៉ាងអញ្ចឹងវាធ្វើហាក់បីដូចជាបានផុតដង្ហើមហើយអ្នកទាំងពីរក៏បានដើរទៅក្បែរហើយក៏ខ្លាចថាវាប្រើល្បិចពួកគេក៏បានបាញ់ជាច្រើនគ្រាប់បន្តទៀតគ្រាប់កំភ្លើងទាំងអស់នោះគឺមិនអាចមុតចូលទៅក្នុងរាងកាយរបស់វាបាននោះទេប៉ុន្តែអ្នកទាំងពីរមិនបានចាប់អារម្មណ៍ធ្វើត្បិតថាពួកគេឈរឆ្ងាយពីវាប្រហែលជា4ទៅ5ម៉ែត្រប៉ុន្មានប៉ុន្តែក្រពើនេះគឺលឿនខ្លាំងណាស់វាក៏បានស្ទុះចូលទៅខាំគ្រូម្នាក់ដែលមានឈ្មោះថារឿងនឹងឯងវាបានខាំទៅលើរាងកាយរបស់គេធ្វើឲ្យគេឈឺចាប់យ៉ាងខ្លាំងបន្ទាប់មកក៏ពំគេចូលទៅក្នុងទឹករួមជាមួយនឹងរាងកាយរបស់គ្រូម្នាក់ដែលនៅក្នុងមាត់របស់វានឹងឯងចំណែកគ្នារបស់គេម្នាក់ទៀតនៅពេលដែលឃើញថាសក្កពើខំស៊ីគ្នារបស់គេគេពិតជាខឹងជាខ្លាំងគេមិនដឹងថាគួរធ្វើយ៉ាងណានោះទេគេក៏បានទាញគ្រាប់បាយចំនួន2គ្រាប់បោះចូលទៅក្នុងទឹកនិងនិយាយថាអាសប់បិសាចបើសិនជាឯងខ្លាំងណាស់ឯងឆាប់ឡើងមកលើគោកមកតតាំងជាមួយនឹងយើងបើសិនជាឯងពូកែប្រើល្បិចមែននោះឆាប់ចេញមកគេពិតជាខឹងខ្លាំងណាស់ប៉ុន្តែនៅតែមិនអាចធ្វើអ្វីវាបានអ្នកភូមិក៏បានរត់មកពីក្រោយខ្នងជាច្រើនអ្នកហើយក៏បានចាប់គេយកទៅនឹងនិយាយថាមិនបាច់ទេធ្វើអីវាមិនបាននោះឡើយមិនបាច់ទេគ្រាប់កំភ្លើងគឺមិនអាចសម្លាប់វាបាននោះឡើយខ្ញុំបានប្រាប់ហើយតាថាកុំចង់សាជាមួយនឹងគេអីតោះឆាប់នាំគ្នាទៅកុំនៅទីនឹងអីគ្រោះថ្នាក់ខ្លាំងណាស់ខ្ញុំជាអ្នកភូមិដែលនៅទីនេះពួកខ្ញុំមិនហ៊ានទៅក្បែរមាត់ទឹកផងឆាប់ទៅឆាប់ទៅឆាប់ឡើងលើគោកពេលនោះពួកគេក៏បានទាញបរោះម្នាក់នឹងឲ្យទៅកន្លែងភូមិនៅពេលដែលយកទៅដល់គាត់និយាយពញ្ញុលតតែបរោះម្នាក់នឹងអាចយល់ដោយសារតែអំបញ្ញមិញគេកំពុងតែខឹងពេកគេមិនបានតាំងស្មារតីនោះទេអ្នកភូមិនិយាយថានាំដំណឹងនេះទៅប្រាប់សាច់ញាតិបងប្អូនរបស់គេទៅណាបើសិនជាលោកគ្រូឯងខឹងក៏មិនអាចធ្វើអ្វីវាបានដែរឥឡូវនេះគឺវាសាហាវខ្លាំងណាស់
បុរសម្នាក់ហ្នឹងក៏បានយល់ព្រមហើយក៏បានធ្វើដំណើរសំដៅទៅកន្លែងស្រុកភូមិរបស់គេវិញសត្វក្រពើទាំងពីរក្បាលនេះនៅពេលដែលបុរសម្នាក់ហ្នឹងបានត្រឡប់ទៅវិញផុតវាក៏ស្រាប់តែបានហើបចេញមកពីទឹកទាំងដែលនៅក្នុងមាត់របស់វាមានសាកសពរបស់គ្រូអាគមរហូតទៅដល់2នាក់ក្រពើទាំងពីរក្បាលនេះវាក៏បានខំត្របាក់ស៊ីសាកសពនឹងឲ្យអ្នកភូមិមើលតែម្ដងសាកក្រពើទាំងពីរក្បាលនេះវាពិតជាសាហាវខ្លាំងណាស់បើសម្លឹងមើលទៅទឹកវិញគឺថាពោពេញទៅដោយឈាមដ៏ក្រហមឆ្អៅពេញផ្ទៃស្ទឹងតែម្ដងអ្នកភូមិពិតជារន្ធត់ចិត្តណាស់មានអ្នកភូមិនៅត្រើយម្ខាងចំនួន5នាក់ដែលនៅឆ្ងាយពីមាត់ទឹកប្រហែលជា10ម៉ែត្រពូគាត់មិនហ៊ានសង់នៅជិតមាត់ស្ទឹងពេកនោះទេខ្លាចពេលដែលទឹកឡើងជន់មកគឺដីបាក់ស្រុតធ្វើឲ្យផ្ទះរបស់ពូគេបាក់ចូលទៅក្នុងទឹកប៉ុន្តែទោះបីជាផ្ទះនឹងនៅឆ្ងាយពីមាត់ទឹកប្រហែលជា10ម៉ែត្រហើយក៏ដោយក៏ពូគាត់មិនហ៊ាននៅផ្ទះរបស់ខ្លួនឯងដែរតាំងតែពីសាក្រពើបានបង្ហាញខ្លួនមកពូគាត់គឺបាននាំគ្នាទៅនៅផ្ទះសាច់ញាតិបងប្អូនដែលនៅឆ្ងាយពីមាត់ទឹកប្រហែលជា50ម៉ែត្រសំបីតែគោក្របីរបស់ពូគាត់ក៏ពូគាត់មិនហ៊ានឲ្យមកផឹកទឹកនៅកន្លែងស្ទឹងនឹងដែរដោយសារតែមានវត្តមានរបស់សក្កពើបីសាយទាំងពីរក្បាលនឹងឯងអូមេភូមិនួនគាត់ពិតជាពិបាកចិត្តខ្លាំងណាស់នៅពេលដែលស្រុកភូមិដែលគាត់គ្រប់គ្រងបែរជាមានរឿងអាក្រក់កើតឡើងបែបនេះទៅវិញឥឡូវអ្នកដែលបានស្លាប់នៅក្នុងភូមិរបស់គាត់មានប្រហែលជា10អ្នកបាត់ទៅហើយដោយសារតែសក្កពើទាំងពីរក្បាលនឹងអ្វីដែលគាត់កាន់តែព្រួយបារម្ភទៀតនោះខ្លាចក្រែងថាសក្កពើវានឹងឡើងមកលើគោកបង្កភាពចលាចលប៉ុន្តែឯនិយាយបានថាសំណាងហើយសក្កពើនឹងវាមិនបានឡើងមកលើគោកនោះទេសក្កពើទាំងពីរក្បាលនេះវាមកពីណាក៏មិនដឹងដែរតាមមើលទៅវាគឺប្រហែលជាមានព្រាយកាន់វាកាន់តែខ្លាំងទៅខ្លាំងទៅហើយឥឡូវវាខំសម្លាប់គ្រូអាគមទៀតវិញ្ញាណគ្រូអាគមទាំងអស់នោះក៏អាចនៅសន្ធិដ្ឋក្នុងខ្លួនរបស់វាផងក៏អាចថាបានបើសិនជាវិញ្ញាណគ្រូអាគមទាំងអស់នឹងសន្ធិដ្ឋក្នុងខ្លួនរបស់វាទៀតប្រកបណាស់គឺកាន់តែពិបាកចាត់ការលោរហូលដល់ព្រឹកមួយលោកពុកទាំង4ខុនជាមួយនឹងដាំក៏បានធ្វើដំណើរមកដល់កន្លែងភូមិដែលអំនួនគាត់នៅនៅពេលដែលមកដល់គាត់ធ្វើដំណើរមកផ្ទះរបស់អំនួនទៅដល់អំនួនគាត់ក៏បាននិយាយនៅសាច់រឿងទាំងអស់ប្រាប់ទៅកាន់ពូគាត់ដែលថាមានគ្រូអាគមមកពីស្រុកភូមិសេនចំនួន3នាក់ហើយឥឡូវគឺមាន2នាក់ទៅហើយដែលបានក្លាយទៅជាចំណីរបស់វាពេលនោះពុកដួងក៏បាននិយាយថាមិននឹកស្មានតតែសោះថាវាសាហាវយ៉ាងហ្នឹងចុះគ្រូទាំងអស់នោះតើប្អូនមិនខាត់គេទេអីក្រែងប្អូនដឹងហើយតាថាមិនអាចធ្វើអ្វីវាបាននោះទេអ៊ំនួនក៏តបខ្ញុំខាត់ហើយបងប៉ុន្តែខាត់យ៉ាងណាក៏ពួកគេមិនស្ដាប់ដែរមានតែបណ្ដោយតាមនឹងឯងពេលនោះពុកឆៃក៏បាននិយាយខ្ញុំទៅមើលផ្ទៃទឹកសិនខ្ញុំចង់ដឹងថាមានរឿងអ្វីប្រកបពុកឆៃគាត់ក៏ដើរទៅក្បែរមាត់ទឹកស្ទឹងចម្ងាយឆ្ងាយប្រហែលជា10ម៉ែត្រគាត់មើលហើយគាត់ក៏បានធ្វើដំណើរមកវិញហើយក៏និយាយទៅកាន់អំនួនថាវាតាំងពីក្បាលហ្នឹងมันបាននៅនោះទេវាបានចាក់ចេញទៅបាត់ហើយប៉ុន្តែប្រហែលជាថ្ងៃស្អែកអីគឺវានឹងត្រឡប់មកវិញឬក៏នៅក្នុងយប់នេះប្រហែលជាម៉ោង3ទៅ4ទៀបភ្លឺអីអំនួនក៏សួរថាតើវាទៅណាជាធម្មតាទៅសត្វតាំងពីក្បាលហ្នឹង
តែងតែនៅក្នុងស្ទឹងនឹងឯងពុកឆៃក៏តបថាមិនមែនវានៅទេវាមានកលលៃរបស់វាទាំងពីរក្បាលនេះមិនមានវិញ្ញាណគ្រូអាគមណាអាចស្ថិតនៅក្នុងខ្លួនរបស់វាបាននោះទេមូលហេតុគឺដោយសារតែមានវិញ្ញាណគ្រូពីរអ្នករួចទៅហើយដែលស្ថិតនៅក្នុងខ្លួននិងរាងកាយរបស់វាទោះបីជាវិញ្ញាណគ្រូដតីចង់ចូលទៅស្ថិតក៏ចូលមិនបានដែរពុកឌីក៏បានសួរថាអញ្ចឹងវិញ្ញាណគ្រូអាគមទាំងឡាយណាដែលវាបានសម្លាប់តើទៅណាអស់ហើយបងជាធម្មតាទៅវិញ្ញាណតៃហោងបែបហ្នឹងគួរណាស់តែវាមិនអាចទៅណាបាននោះទេវានឹងចូលសន្ធិដ្ឋនៅក្នុងខ្លួនរបស់សត្វចុះបើសិនជាវាមិនអាចចូលសន្ធិដ្ឋបានតើវាទៅណាទៅពុកឆៃក៏តបវិញថាវានៅទីនឹងឯងវានៅក្នុងស្ទឹងមួយនឹងឯងអ្វីដែលយើងត្រូវធ្វើដំបូងគឺត្រូវកំចាយវិញ្ញាណទាំងអស់នឹងសិនខ្ញុំជឿថានៅពេលដែលពួកយើងទៅរៀបចំធ្វើពិធីនោះវិញ្ញាណទាំងអស់នឹងចេញមកចាត់ការយើងចាក់ជាមិនខានពីដំបូងនៅម៉ោងប្រហែលជា6ល្ងាចយើងត្រូវតែសូត្រសែបនៅមុនវិជារបស់យើងភ្លុំទៅលើអំបិលបន្ទាប់មកនៅម៉ោងប្រហែលជា6ជាងយើងត្រូវតែយកអំបិលទាំងអស់នឹងទៅបាចូលទៅក្នុងស្ទឹងធ្វើយ៉ាងនឹងហើយគឺពួកវាមិនអាចសន្ធិដ្ឋនៅក្នុងស្ទឹងមួយនឹងបានទៀតនោះទេនៅពេលយប់ចាប់ផ្ដើមចូលមកដល់ពួកវានឹងក្តៅក្រហល់ក្រហាយវានឹងឡើងមកខាងលើគោកទាំងអស់យើងត្រូវតែតតាំងជាមួយនឹងវាឲ្យបានបើសិនជាយើងអាចយកឈ្នះវាបានទើបវិញ្ញាណអស់ទាំងនឹងវាទៅចាប់ជាចាក់កំណើតតែបើសិនជាយើងយកឈ្នះវាមិនបានទេអ្នកដែលមានគ្រោះថ្នាក់គឺជាពួកយើងនឹងឯងយើងកុំបារម្ភពេកអីសត្វក្រពើវាមិនមកនោះទេខ្ញុំហ៊ានអះអាងនៅក្នុងជំនឹងវាមិនចេញមកចាត់ការយើងនោះឡើយថ្ងៃស្អែកបានវាត្រឡប់មកវិញជប់នេះអ្វីដែលយើងត្រូវធ្វើគឺកំចាយវិញ្ញាណទាំងអស់នោះអំនួនក៏និយាយថាខ្ញុំមិនសូវជាចេះមិនសូវជាយល់ប្រមាណនោះទេត្រូវធ្វើយ៉ាងណាយ៉ាងណាបងបងពិភាក្សាគ្នាទៅប៉ុន្តែខ្ញុំសូមផ្ដាំទៅកាន់បងបងទាំងអស់គ្នាថាបើសិនជាមើលទៅមិនស្រួលត្រូវតែនាំគ្នាដកថយមកវិញអ្នកផ្សេងណាស្លាប់ក៏ស្លាប់ទៅខ្ញុំមិនសូវជាខ្វល់ទេប៉ុន្តែចំពោះបងបងទាំង4រួមទាំងក្មួយទាំងពីរអ្នកនេះខ្ញុំមិនចង់ឲ្យបាត់បង់នោះឡើយខ្ញុំមានមនោសញ្ចេតនាជ្រាលជ្រៅខ្លាំងណាស់បងគួរតែយល់ហើយពូគាត់ក៏និយាយថាម្ដីទេប្អូនធ្វើយ៉ាងណាពូខ្ញុំដឹងហើយពូគាត់ទាំងអស់គ្នាក៏បានសម្រាកយកកម្លាំងសិននៅម៉ោងប្រហែលជា5ល្ងាចពុកឆៃក៏បានធ្វើពិធីរបស់គាត់ដើម្បីបាចអំបិលចូលទៅក្នុងស្ទឹងនៅពេលដែលបាចអំបិលចូលទៅក្នុងស្ទឹងរួចគាត់ក៏បាននិយាយទៅកាន់ពុកដួងនិងពុកឈឿនថាយើងនាំគ្នាធ្វើពិធីទៅធ្វើនៅកន្លែងដែលគ្រូតន្ត្រីគេធ្វើនឹងឯងចាំមើលថាតើវិញ្ញាណទាំងអស់ហ្នឹងវានឹងបង្ហាញខ្លួនដែរឬក៏អត់ពូគាត់នៅពេលយប់ចាប់ផ្ដើមចូលមកដល់ក៏បាននាំគ្នាទៅកន្លែងនឹងពិតមែនគាត់បានដុតភ្លើងចន្លោះ4ដើម្បីបំភ្លឺនៅជុំវិញបរិវេណដែលខ្លួនឯងបាននៅហើយក៏បានប្រាពុកឈឿនឲ្យចងខ្សែសីមាដែរអ្នកភូមិជាច្រើនអ្នកពូគាត់មិនទាន់ចូលសម្រាប់នោះទេប៉ុន្តែម្នាក់ម្នាក់ក៏មិនហ៊ាននៅខាងក្រោមសុទ្ធតែឡើងទៅលើផ្ទះទាំងអស់នឹងបើកបង្អួចចំហមើលចង់ដឹងថាតើគ្រូប៉ុន្មានអ្នកនេះគាត់ធ្វើពិធីយ៉ាងម៉េចហើយតើមានវិញ្ញាណខ្មោចដែលឡើងមកពិតមែនដែរឬក៏អត់ពូគាត់មិនហ៊ាននៅខាងក្រោមនេះគឺដោយសារតែឮលោកពុកទាំង4និយាយថានឹងមានវិញ្ញាណខ្មោចចេញមកពីក្នុងទឹកមកនឹងឯងពូគាត់ម្នាក់ម្នាក់គឺចាំមើលពីលើផ្ទះមកវិញបើក្រឡេកមកមើលលោកពុកទាំង4ដាំជាមួយនឹងខុនពូគាត់គឺកំពុងតែនៅក្នុងរវងសីមាដោយរងចាំមើលវិញ្ញាណទាំងអស់នឹងឡើងមក
នៅពេលហ្នឹងពុកដួងក៏បានសូត្រសែបនៅមន្តវិជ្ជារបស់គាត់ដើម្បីដាស់ហៅវិញ្ញាណខ្មោចដែលនៅក្នុងទឹកប្រកបណាស់នៅម៉ោងប្រហែលជាត្រឹមតែ8កន្លះយប់តែប៉ុណ្ណោះគាត់ក៏បានប្រទះឃើញថាមានមនុស្សស្រីម្នាក់ហើយនិងក្មេងប្រុសម្នាក់បានងើបចេញមកពីក្នុងទឹកមកគេនិយាយថាខ្ញុំត្រូវតែយកអ្នកទាំងអស់គ្នាមកចាំកន្លែងនេះបើសិនជាអ្នកទាំងអស់គ្នាមិនស្លាប់ចាំកន្លែងនេះឲ្យខ្ញុំទេខ្ញុំមិនអាចទៅចាប់ជាតិចាក់កំណត់បាននោះឡើយហើយខ្ញុំនឹងសម្លាប់អ្នកទាំងអស់គ្នាតតែបាននៅពេលហ្នឹងពុកដួងគាត់ក៏បានបាចអង្គទៅពីលើរាងកាយរបស់ពីរអ្នកម៉ែកូននោះហើយនៅពេលដែលបាយទៅលើរាងកាយរបស់គេហើយគេមិនបានស្រែកថាក្តៅនោះទេប៉ុន្តែគេបាយជាហក់ចូលទៅក្នុងទឹកស្ទឹងវិញបាត់ឆឹងមិនដឹងថាគេទៅណានោះទេពុកឌីក៏សួរថាយ៉ាងម៉េចហើយអាដួងតើយ៉ាងម៉េចហើយពុកដួងក៏និយាយថាយើងគ្រាន់តែបញ្ជូនគេឲ្យទៅចាប់ជាតិចាក់កំណាតតែប៉ុណ្ណោះគេទៅចាប់ជាតិបានដែរឬក៏អត់ឬចាប់ជាតិទៅជាអ្វីស៊ីសងទៅលើបុណ្យដែលក្រុមគ្រួសារនិងសាច់ញាតិបងប្អូនរបស់គេជាអ្នកធ្វើឲ្យតែប៉ុណ្ណោះនឹងបុនដែលគេធ្លាប់សាងពីមុនបន្តិចក្រោយមកក៏សត្វតែមានរូបរាងរបស់គ្រូអគមពីរនាក់ដែលបានចេញមកពីក្នុងទឹកមកទៀតមកនេះមិនសូវជាស្លូតដូចជាខ្មោចរបស់ពីរនាក់ម្ដាយកូនអំបាញ់មិញនោះទេគ្រាន់តែមកដល់ភ្លាមពូគេក៏បានបង្កើតជាខ្យល់ដ៏ខ្លាំងធ្វើយ៉ាងណាឲ្យបក់មកលើពូគាត់ទាំងប៉ុន្មាននាក់ហើយនឹងធ្វើឲ្យខ្សែសីមារបស់ពូគាត់ដាច់និងវាចូលទៅច្របាច់កសម្រាប់ពូគាត់វាពិតជាសាហាវខូចខើមែនទែនប៉ុន្តែចំពោះខ្មោចគ្រូអគមនឹងធ្វើត្បិតថាវាជាខ្មោចតៃហោងដ៏កាចសាហាវពិតមែនប៉ុន្តែមិនអាចធ្វើអ្វីពូគាត់បាននោះទេនៅពេលដែលវាឡើងមកដល់ខាងលើគោកវាក៏ព្យាយាមធ្វើឲ្យទឹកខ្ចាយមកប៉ះពូគាត់ធ្វើយ៉ាងណាឲ្យរលត់ភ្លើងដែលពូគាត់ដុតបំភ្លឺនោះប៉ុន្តែមុនវិជារបស់ពុកឈឿនក៏សាហាវនឹងពូកែដែរនៅពេលដែលគាត់សូត្ររួចក៏សាប់តែមានខ្យល់បានបោកបក់ធ្វើឲ្យទឹកដែលខ្ចាយមកនោះគឺបានខ្ចាយចូលទៅក្នុងស្ទឹងវិញគឺมันបានមកប៉ះលើរាងកាយរបស់ពូគាត់នោះទេនៅពេលដែលខ្យល់បានបក់នាំយកទឹកចូលទៅក្នុងស្ទឹងវិញសំបីតែរូបរាងរបស់គ្រូអគមតាពីរនាក់នោះក៏ធ្លាក់ចូលទៅក្នុងទឹកស្ទឹងវិញដូចគ្នានៅពេលដែលរួចរាល់ពុកឈឿនគាត់ក៏បានយកបារីរបស់គាត់យកមកជក់មួយសន្ទុះក្រោយមកពូគាត់ក៏បានសង្កេតឃើញថាមានភ្លើងអ្វីមួយយ៉ាងដែលបានបំភ្លឺតិចៗនៅលើផ្ទៃស្ទឹងបន្ទាប់មកក៏សាប់តែមានបរោះពីរនាក់បានងើបចេញមកពីក្នុងទឹកទៀតហើយពីរអ្នកនេះមិនមែនជាពីរអ្នកមុនដែលគាត់ទើបតែនឹងចាត់ការនោះទេគឺជាវិញ្ញាណរបស់គ្រូរឿងជាមួយនឹងគ្រូលៀងដែលត្រូវបានសាក់ក្រពើខំសម្លាប់នឹងឯងបានយ៉ាងពីវិញ្ញាណពីរអ្នកនេះគឺសាហាវខូចខើខ្លាំងណាស់នៅពេលដែលវាចេញមកគឺមានអាវុធនៅក្នុងដៃម្ខាងគឺកាន់ដាវម្ខាងទៀតគឺកាន់ដំបងអ្នកភូមិដែលកំពុងតែតាមសម្លឹងមើលពូគាត់សឹងតែមិនហ៊ានមើលនោះទេពូគាត់ម្នាក់ម្នាក់ភ័យញ័រខ្លួនអស់ហើយនៅពេលដែលឃើញហេតុការណ៍មួយហ្នឹងចំណែកនៅពេលដែលគ្រូអាគមពីរអ្នកនេះឡើងមកគឺគេព្យាយាមធ្វើយ៉ាងណាសម្លាប់ពូគាត់ឲ្យបានពុកឆៃក៏បានបាចអង្គទៅលើរាងកាយរបស់ពូវាគឺជាអង្គរដែលគាត់បានសូត្រសែបនៅមុនវិជារបស់គាត់រួចរាល់ប៉ុន្តែពិតជាចម្លែកណាស់នៅពេលដែលគាត់បាចទៅលើរាងកាយរបស់ពូវាហើយនឹងក៏នៅតែមិនអាចធ្វើអ្វីពូវាបានដែរ
គឺវាមិនបានរលាយបាត់ទៅណាសោះពិតជាចម្លែកមែនទែនពុកដួងក៏ព្យាយាមសូត្រសែបនៅមន្តវិជ្ជារបស់គាត់ផ្លុំទៅលើវាដែរតែមិនអាចធ្វើអ្វីវាបានសោះខ្មោចទាំងពីរក្បាលហ្នឹងវាបានមកក្បែរសីមារបស់ពូគាត់មែនទែនហើយអ្នកភូមិនៅពេលដែលឃើញថាពូគាត់មិនអាចចាត់ការវាបានបែបនេះអ្នកភូមិចាប់ផ្ដើមភ័យហើយក្នុងចិត្តរបស់អ្នកភូមិក៏ពងតែគិតថាបើសិនជាពូគាត់មិនអាចកំចាត់វិញ្ញាណខ្មោចនឹងបានតើអាចដែរទេដែលវិញ្ញាណខ្មោចទាំងអស់នោះនឹងចូលមកក្នុងភូមិហើយសម្លាប់ពូគាត់មានទាំងវិញ្ញាណខ្មោចមានទាំងក្រពើតើពូគាត់នឹងរស់នៅបានយ៉ាងដូចម្តេចទៅប៉ុន្តែខណៈពេលហ្នឹងពុកឈឿនគាត់ក៏បាននឹកឃើញទៅដល់បរិវាររបស់គាត់គឺជាខ្មោចរបស់គ្រូអាគមដែលមានឈ្មោះថានីវ៉ារ៉ូនឹងឯងតបទៅពុកឆៃគាត់ក៏ចង់ប្រើក្រឡាអុកនិងរបស់របរគាត់មួយចំនួនដែរប៉ុន្តែដោយសារតែពូគាត់ចាស់ណាស់ទៅហើយពូគាត់មិនអាចប្រើរបស់របរទាំងអស់នឹងបានទៀតនោះទេព្រោះបើសិនជាពូគាត់ប្រើគឺពូគាត់កាន់តែថយអាយុក៏ដូចជាកាត់បន្ថយនៅកម្លាំងរបស់គាត់ឥឡូវយើងក៏លែងមកសាច់រឿងរបស់យើងវិញនៅពេលហ្នឹងខ្មោចវាក៏បានមកក្បែរសីមារបស់គាត់មែនទែនគឺសល់ប្រហែលជា1ម៉ែត្រទៀតតែប៉ុណ្ណោះនៅពេលដែលពូគាត់មិនអាចធ្វើអ្វីវាបានបែបហ្នឹងវាក៏បានមកក្បែររៀបតែនឹងប្រើអាវុធរបស់វាចាត់ការមកកាន់ពូគាត់ទៅហើយប៉ុន្តែខណៈពេលនោះក៏ស្រាប់តែរូបរាងរបស់ខ្មោចគ្រូអាគមម្នាក់ដែលជាបរិវាររបស់ពុកឈឿនគឺបានចេញមកពុកឈឿនក៏បានបញ្ជាឲ្យនីវ៉ារ៉ូចាត់ការទៅកាន់ខ្មោចគ្រូអាគមទាំងពីរអ្នកនោះនីវ៉ារ៉ូក៏បានស្ទុះទៅបន្តមកក៏បានប្រតែប្រតបជាមួយនឹងខ្មោចទាំងពីរក្បាលនឹងពីដំបូងអាននិយាយបានថាការប្រយុទ្ធមួយនេះគឺប្រហាក់ប្រហែលគ្នាទីប៉ុន្តែប្រយុទ្ធមួយសន្ទុះក៏ស្រាប់តែនីវ៉ារ៉ូអាចយកឈ្នះខ្មោចទាំងពីរក្បាលនឹងបាននីវ៉ារ៉ូក៏បានប្រើកម្លាំងដ៏ខ្លាំងរបស់គេវាយធ្វើឲ្យខ្មោចទាំងពីរក្បាលនោះធ្លាក់ចូលទៅក្នុងស្ទឹងវិញបាត់ឃើញបែបនេះពូគាត់ក៏អាចដឹងហើយថាវិញ្ញាណខ្មោចដែលនៅក្នុងទឹកស្ទឹងគឺត្រូវបានពូគាត់កំចាយបានទៅហើយវាទៅចាប់ជាតិចាក់កំណើតជាអ្វីក៏ពូគាត់មិនបានដឹងនោះដែរស៊ីសងទៅលើសម្ពីបនរបស់គេតែប៉ុណ្ណោះអបាញ់មិញគឺគេកាចសាហាវគឺដោយសារតែគេខ្លាចទៅជាខ្មោចដូច្នេះគេត្រូវការណានាដែលមកចាំទីនឹងជំនួសគេទើបគេអាចទៅចាប់ជាចាក់កំណើតបានប៉ុន្តែឥឡូវនេះពូគាត់គឺបានកំចាត់វាបានទៅហើយពេលនោះលោកពុកទាំង4ខុនជាមួយនឹងដាំក៏បានងើបឡើងនិងធ្វើដំណើរត្រឡប់មកកន្លែងភូមិវិញនៅពេលដែលមកដល់ផ្ទះរបស់អ៊ំនួនអ្នកភូមិក៏បានសួរទៅកាន់គាត់ចង់ដឹងថាហេតុអ្វីបានជាពូគាត់មិននៅចាំសម្លាប់សាក់ក្រពើសិនហេតុអ្វីបានជាត្រឡប់មកវិញពុកឆៃក៏បានប្រាប់តាមដំណើរដើមរឿងដែលថាសាក់ក្រពើគឺមិនទាន់មកនោះទេម្យ៉ាងវិញទៀតយប់ហ្នឹងគឺពូគាត់គ្រាន់តែធ្វើពិធីបណ្ដេញពួកវិញ្ញាណខ្មោចអស់ទាំងនឹងក៏ដូចជាកំចាត់នៅវិញ្ញាណវាកុំឲ្យនៅក្នុងភូមិតែប៉ុណ្ណោះសាក្រពើស្អែកព្រឹកអីបានវាត្រឡប់មកវិញចាំគាត់ចាត់ការប៉ុន្តែគាត់ដឹងយ៉ាងច្បាស់ថាក្រពើគឺវាមិនបង្ហាញខ្លួននៅពេលថ្ងៃទេវត្តមានរបស់ពូគាត់ដែលមកដល់ទីនេះច្បាស់ណាស់សាក្រពើទាំងពីរក្បាលហ្នឹងវាក៏អាចដឹងដែរដោយសារតែវាមានវិញ្ញាណគ្រូអាគមដ៏ខ្លាំងពីរនាក់សន្ធិដ្ឋនៅដូច្នេះហើយពេលថ្ងៃវាមិនសូវជាមានអនុភាពប៉ុន្មានទេវាប្រកាសជាបង្ហាញខ្លួននៅពេលរសៀលដូចជាពេលវាចាត់ការទៅកាន់គ្រូអាគមដតីឬក៏ពេលយកចាក់ជាមិនខានចំពោះពូគាត់ដែលមកកំចាយវិញ្ញាណខ្មោចដែលនៅក្នុងទឹកនេះសក្ដិពើនឹងវាក៏ប្រកាសជាដឹងដែរនិយាយគ្នារួចពូគាត់ក៏បានបំបែកផ្លូវគ្នាលោកពុកទាំង4ជាមួយនឹងខុនហើយនឹងដាំក៏បានចូលសម្រា
នៅម៉ោងប្រហែលជា3ទៀបភ្លឺពុកឆៃក៏បានដាស់ពុកដួងជាមួយនឹងពុកឈឿនឲ្យភ្ញាក់បន្ទាប់មកគាត់ក៏បានឲ្យអ្នកទាំងពីរទៅយកកំភ្លើងគាត់មិននិយាយអ្វីនោះទេគាត់ធ្វើតែជាសញ្ញានិងធ្វើកាយវិការប្រាប់អ្នកទាំងបីក៏បានចុះមកខាងក្រោមផ្ទះនៅពេលដែលលោកពុកទាំងបីចុះមកដល់ក៏ស្រាប់តែបានប្រទះឃើញថាមានសត្វក្រពើដ៏ធំមួយក្បាលកំពុងតែសំដៅមកពិតណាស់សត្វក្រពើនេះគឺវាមកតាមកំចាត់គាត់ដល់ផ្ទះអ៊ុំមេភូមិតែម្ដងបើនិយាយអំពីផ្ទះអ៊ុំមេភូមិនួនគឺនៅឆ្ងាយពីមាត់ទឹកប្រហែលជា50ម៉ែត្រនិយាយទៅនៅក្បែរផ្ទះរបស់គាត់គឺមានផ្ទះអ្នកភូមិពីរដែរប៉ុន្តែពួកគេមិនហ៊ាននៅនោះឡើយពួកគេបានទៅនៅផ្ទះអ្នកភូមិតាំងតែពីមានសត្វក្រពើបង្ហាញខ្លួនមកម្ល៉េះក្រពើមួយក្បាលនេះបានសម្ដៅទៅរកពួកគាត់នៅពេលដែលពុកឈឿនបានបញ្ឆាំងភ្លើងទៅគឺឃើញថាមានស្រមោលខ្មៅមួយដែលអង្គុយនៅពីលើក្បាលរបស់វាទៀតសត្វក្រពើនេះគឺធំមែនទែនលោកពុកទាំងបីគាត់មិនបានខ្លាចនោះទេគាត់ក៏បានដើរចូលទៅនៅពេលដែលចូលទៅដល់សត្វក្រពើមួយក្បាលនេះវាក៏បានស្ទុះចូលមករកពុកដួងប៉ុន្តែនៅពេលដែលវាស្ទុះចូលមកនេះពុកឈឿនក៏បានបាញ់វាពីគ្រាប់គ្រាប់កំភ្លើងនេះគឺគាត់ឃើញថាត្រូវត្រង់ក្បាលរបស់វាច្បាស់ណាស់ចុះហេតុអ្វីបានជាមិនអាចសម្លាប់វាបានវានៅតែសំដៅមករកពួកគាត់ទៀតពុកឈឿនក៏បាញ់ត្រូវពីគ្រាប់ទៀតដែរតែមិនអាចធ្វើអ្វីវាបាននោះទេខណៈពេលហ្នឹងសក្ដិពើវាក៏បានប្រើកន្ទុយដ៏មាំនិងកម្លាំងដ៏ខ្លាំងរបស់វាវាយទៅលើដងខ្លួនរបស់ពុកដួងដែលធ្វើឲ្យគាត់ខ្ទាតទៅប៉ះជាមួយនឹងសសរផ្ទះរបស់អ្នកភូមិពុកដួងគាត់មានរបួសបន្តិចដោយសារតែគាត់មានស្បែកស្វិតនិងឆ្អឹងតាន់ដូច្នេះហើយបានជាគាត់មិនមានគ្រោះថ្នាក់អ្វីធ្ងន់ធ្ងរអ្នកភូមិជាច្រើននាក់បានភ្ញាក់មកប៉ុន្តែមិនមានអ្នកណាហ៊ានមកក្បែរនោះទេគឺនៅពេលដែលសំឡេងកំភ្លើងនិងសំឡេងប្រយុទ្ធគ្នាបានឮឡើងអ្នកភូមិក៏នាំគ្នាបញ្ចាំងពិលមកបរិវេណដែលពួកគាត់នៅជាមួយនឹងសក្ដិពើត្រូវបានភ្លើងបំភ្លឺឡើងដូចជាពេលថ្ងៃយ៉ាងអញ្ចឹងអ្នកភូមិដែលមានភ្លើងជាច្រើននាក់បានបញ្ចាំងមកត្រង់ចំណុចដែលពួកគាត់កំពុងតែនៅនោះមូលហេតុដែលពុកឈឿនបាញ់សក្ដិពើមិនមុតនេះគឺដោយសារតែគ្រាប់អាគម5គ្រាប់ដែលយកមកពីផ្ទះហ្នឹងគឺនៅក្នុងកំភ្លើងរបស់ពុកឆៃ2គ្រាប់នៅក្នុងកំភ្លើងរបស់ពុកដួង3គ្រាប់គឺมันបានដាក់នៅក្នុងកំភ្លើងរបស់ពុកឈឿននោះទេពុកឈឿនគាត់គ្រាន់តែនឹកឃើញភ្លាមគាត់ក៏និយាយថាបងឆៃបងឯងជាអ្នកបាញ់វាម្ដងមើលប៉ិតណាស់នៅពេលហ្នឹងពុកឆៃគាត់មិនសូវជាមានឱកាសបាញ់វាប៉ុន្មាននោះទេដោយសារតែសក្ដិពើគឺវាព្យាយាមយកកន្ទុយរបស់វាវាត់ទៅកាន់គាត់ក៏ដូចជាប៉ះជាមួយនឹងដើមឈើធ្វើឲ្យដើមឈើទាំងអស់នោះខ្ទាតមកប៉ះរាងកាយរបស់គាត់ពុកដួងដែលងើបមកពីដួលវិញនេះគាត់ក៏បានរត់ទៅចាប់កំភ្លើងរបស់គាត់ហើយក៏បាញ់ចំនួន2គ្រាប់គ្រាប់កំភ្លើង2គ្រាប់នេះគឺត្រូវទៅលើក្បាលរបស់វាទាំងអស់គ្រាន់តែត្រូវពីលើក្បាលរបស់សក្ដិពើស្រមោលខ្មៅដែលអង្គុយពីលើខ្នងវាក៏រលាយបាត់សក្ដិពើក៏បានប្រកែកប្រកិនទៅប៉ះជាមួយនឹងសសរផ្ទះអ្នកភូមិដែលធ្វើឲ្យបាក់សសរដោយសារតែទំហំដងខ្លួនរបស់វាធំខ្លាំងពេកធ្វើឲ្យផ្ទះដែលតូចល្មមនោះរលំបាក់មកគឺវិសតែនឹងសកត់ពុកឆៃដែលនៅក្បែរនឹងទៀតប៉ុន្តែសក្ដិពើមួយក្បាលនេះគឺស្លាប់នៅក្រោមដៃរបស់គាត់បាត់ទៅហើយ
ឥឡូវនេះគឺសល់មួយក្បាលទៀតមិនដឹងថាវាសងំលាក់ខ្លួននៅកន្លែងណានោះទេ។ចំណែកអ្នកភូមិដែលបានឃើញថាសត្វក្រពើបានស្លាប់មួយក្បាលហើយនឹងពួកគាត់នៅតែមិនទាន់ហ៊ានចុះមកខាងក្រោមផ្ទះដែរដោយសារតែពួកគាត់ដឹងច្បាស់ណាស់ថាក្រពើគឺមាន2ក្បាលមួយក្បាលទៀតវាមិនទៅចោលគ្នាវាទេវាប្រកាសជាលាក់ខ្លួននៅក្បែរក្បែរនឹងមានតែដាំជាមួយនឹងខុនតែប៉ុណ្ណោះដែលរត់ចូលមកដាំបានរត់ទៅសួរឪពុកហើយក៏សួរថាយ៉ាងម៉េចហើយពុកមានរបួសនៅត្រង់ណាខ្លះដាំដែលបានឃើញពុកដួងខ្ទាតទៅប៉ះជាមួយនឹងសសរផ្ទះនេះគេបារម្ភពីសុវត្ថិភាពរបស់ឪពុកគេខ្លាំងណាស់នៅពេលហ្នឹងពុកដួងក៏បាននិយាយថាអត់អីទេយើងមិនអីទេរបួសតិចតួចតែប៉ុណ្ណោះខណៈពេលដែលពូគាត់កំពុងតែឈរមើលសក្ដិពើនឹងក៏សាប់តែមានមួយក្បាលទៀតវាបានស្ទុះចេញមកពីក្នុងទឹកដូចគ្នានៅពេលដែលវាស្ទុះចេញមកគឺមានស្រមោលខ្មៅមួយដែលអង្គុយនៅពីលើខ្នងរបស់វាទៀតហើយមកម្ដងនេះគឺវិសតែនឹងខាំត្រូវខុនដែលកំពុងតែឈរភ្លេចខ្លួនប៉ុន្តែសំណាងហើយដែលខុនគេអាចគេចផុតសត្វក្រពើដ៏ធំមួយក្បាលនឹងវាក៏បានដេញវាប្រហារទៅកាន់ពូគាត់ទៀតពុកដួងគាត់មានគ្រាប់អាគមតែមួយគ្រាប់តែប៉ុណ្ណោះនៅក្នុងដៃគាត់បានបាញ់អស់ពីគ្រាប់បាត់ទៅហើយពុកដួងនៅពេលដែលឃើញឱកាសល្អគាត់ក៏បានកេះកៃកំភ្លើងឡើងប៉ុន្តែគ្រាប់កំភ្លើងរបស់គាត់នេះគឺมันបានត្រូវទៅលើរាងកាយរបស់សក្ដិពើនោះទេគឺបានបាញ់ខុសពុកដួងដឹងខ្លួនឯងច្បាស់ណាស់ថាឥឡូវនេះគឺมันមានគ្រាប់ដែលមានអានុភាពអាចសម្លាប់វាបានទៀតនោះទេពេលនោះពុកដួងគាត់ក៏បានកេះកៃចំនួន2ទៅ3គ្រាប់ទៀតមើលដែលជាគ្រាប់ធម្មតាដែលគាត់បានសូត្រវាចេញមកប៉ុន្តែដូចជាគាត់ស្មានយ៉ាងអញ្ចឹងគឺគ្រាប់អាគមនោះមិនអាចធ្វើអ្វីសក្ដិពើនឹងបាននោះទេពុកឆៃនៅពេលដែលគាត់ដួលគឺកាំភ្លើងរបស់គាត់បានជ្រុះចេញពីដៃគឺនៅខាងក្រោមផ្ទះដែលបានបាក់នោះនៅពេលហ្នឹងខុនក៏បានទៅស្វះស្វែងរកកាំភ្លើងរបស់ពុកនៅពេលដែលទៅដល់ក៏ឃើញកាំភ្លើងនៅក្រោមផ្ទះគេក៏បានទាញចេញមកនៅពេលដែលសក្ដិពើវាស្ទុះទៅគឺវិសតែនឹងខំត្រូវដាំទៅហើយប៉ុន្តែខុនគេអាចបាញ់តន់ខុនគេបានបាញ់មួយគ្រាប់ត្រូវខ្នងរបស់វាសក្ដិពើគឺវាមានរបួសតែវាមិនទាន់ស្លាប់នោះទេនៅពេលដែលខុនគឺជាអ្នកបាញ់វាបែបនេះវាក៏បានបដូរទៅដៅមកចាត់ការខុនវិញម្ដងតែខុនគេរហ័សមែនទែនគេក៏បានកេះកាយកំភ្លើចំនួន2គ្រាប់គឺពីក្របនេះគឺត្រូវត្រង់កណ្ដាលក្បាលរបស់វាតែម្ដងសត្វក្រពើមួយក្បាលនេះវាមិនបានប្រកាច់នោះទេវាហាមាត់តែបន្តិចក៏ដាច់ខ្យល់ស្លាប់តែម្ដងនៅពេលហ្នឹងពូគាត់ក៏បានដើរទៅមើលចង់ដឹងថាតើមានវិញ្ញាណខ្មៅណានៅដែរឬក៏អត់មើលទៅក៏ឃើញថាវិញ្ញាណគ្រូអាគមទាំងពីរអ្នកហ្នឹងក៏បានរលាយចំណែកសត្វក្រពើវាក៏បានដេកស្លាប់នៅមួយកន្លែងអ្នកភូមិពិតជាសប្បាយចិត្តមែនទែននៅពេលដែលឃើញថាសក្ដិពើដ៏កាចសាហាវទាំងពីរក្បាលហ្នឹងត្រូវបានពូគាត់បាញ់សម្លាប់បានបាត់ទៅហើយក្នុងភូមិលែងមានសត្វសាហាវសម្លាប់មនុស្សទៀតហើយពូគាត់ក៏បានចូលទៅសម្រាកលុះរហូតដល់ព្រឹកឡើងវត្តមានរបស់អ្នកភូមិជាច្រើននាក់ក៏បានមកចោមរោមមើលសក្ដិពើទាំងពីរក្បាលនេះមានតែលោកពុកទាំង4ជាមួយនឹងដើមហើយនឹងខុនតែប៉ុណ្ណោះភ្ញាក់ឡើងគាត់ក៏សុំលាអ៊ំមេភូមិនួនធ្វើដំណើរត្រឡប់ទៅផ្ទះវិញអ៊ំមេភូមិនួនក៏សួរថាមិនសម្រាកលេងឬក៏ហូបបាយសិនទេអីពូគាត់និយាយថាពូគាត់ប្រញាប់ក្រែងមានរវល់នៅកន្លែងផ្ទះដូច្នេះគាត់ក៏សុំលាធ្វើដំណើរទៅកន្លែងស្រុកភូមិរបស់គាត់វិញបើក្រឡេកមកមើលអ្នកភូមិរបស់លោកអ៊ំនួន
គេពិតជាខឹងទៅកាន់សាក់ក្រពើនឹងខ្លាំងណាស់ម្នាក់ម្នាក់ក៏បានយកកំបិតមកវះប្រលះយកសាកសពរបស់វាអ្នកភូមិមិនបានហូបសាច់របស់វានោះទេប៉ុន្តែពួកគេបាននាំគ្នាប្រលះសាច់ក្រពើជាច្រើនបំណែកបន្ទាប់មកក៏បានបោះសាច់ក្រពើនោះចូលទៅក្នុងស្ទឹងអ្នកខ្លះក៏បានយកសាកសពរបស់សាក់ក្រពើដែលខ្លួនឯងប្រលះនោះយកទៅដុតចោលបន្ទាប់មកស្រុកភូមិរបស់លោកអ៊ំមេភូមិនួនពួកគាត់ក៏លែងមានសត្វកាចសាហាវណានៅទៀតហើយអ្នកភូមិក៏អាចរកស៊ីបានជាធម្មតាពួកគាត់អាចឆ្លងស្ទឹងទៅលេងគ្នាទៅវិញទៅមកដោយមិនបាច់មានការព្រួយបារម្ភដោយសារតែសត្វសាហាវណាមកសម្លាប់ពួកគាត់ទៀតនោះទេហើយរឿងរបស់យើងក៏ចប់ត្រឹមនេះសូមអភ័យទោសចំពោះពាក្យពេចន៍ខុសឆ្គងនៅក្នុងអត្ថបទសូមអគុណនិងសូមជម្រាបលា